ធ្វើបង្កើននៅឧត្តមភាពនៃក្នុងការប្រកួតប្រជែងគឺគាត់ត្រូវតែនាំគ្នាចេញពី comfort zone they need to leave from their comfort zone អញ្ចឹងក្រៅពី leave out of comfort zone ហើយគឺពួកគាត់នាំគ្នាគិត think out the box គិតពីក្រៅពីប្រអប់មានន័យថាគិតពីភាពសាមញ្ញៗទៅភាពអស្ចារ្យមួយអញ្ចឹងជាទូទៅគឺគិតនៅធម្មតានៅពេលដែលគាត់មុននឹងធ្វើ strategic planning គឺគាត់មកក្រុមហ៊ុនធម្មតាគាត់អត់មាន sense of belonging ជាមួយនឹងក្រុមហ៊ុនគាត់អត់មាន sense of ownership ជាមួយនឹងក្រុមហ៊ុនក៏ប៉ុន្តែនៅពេលណាដែលគាត់ involve ជាមួយនឹងវគ្គ retreat គាត់ involve ជាមួយនឹងដំណើរការនៃក្នុងការធ្វើ formulation រហូតដល់គាត់ពិភាក្សាគ្នាក្នុងការជ្រើសរើសអំពីនៅ strategy គឺគាត់មកធ្វើការក្នុងថ្ងៃថ្មីដោយផ្លែកជាងមុនគាត់មាន commitment ខ្ពស់ជាងមុនហើយគាត់មានការបដិញ្ញាឬក៏ការគិតខំប្រឹងប្រែងធំជាងមុនអញ្ចឹងជាទូទៅការធ្វើប្រភេទនេះកាលណាយើងមានការដាក់ចេញនៅយុទ្ធសាស្ត្រអ្វីមួយហើយមានបុគ្គលិកប្រភេទនេះគឺយូរនឹងឆាប់ក្រុមហ៊ុននោះគឺនឹងទទួលបានជោគជ័យទៅតាម strategic planning របស់គាត់ហើយដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងថានៅពេលដែលការធ្វើ formulation ជារឿងដែលលំបាកមួយប៉ុន្តែការអនុវត្តគឺរឹតតែលំបាកដោយសារតែពេលខ្លះគឺ create conflict ធ្វើឲ្យមានចំនួននៅក្នុងអង្គភាពហើយពេលខ្លះទៀតបើសិនជាចំនួននោះគឺជា constructive conflictមានន័យថាចំនួនដែលបុគ្គលិកជជែកគ្នាដើម្បីឲ្យមានភាពល្អប្រសើរនៅក្នុងក្រុមហ៊ុនវាអត់អីទេប៉ុន្តែជាចំនួនបែប political office politics នៅក្នុង office គឺមានន័យថាចំនួននឹងធ្វើឲ្យការដាក់ចេញនៅយុទ្ធសាស្ត្រនោះទទួលនៅបរាជ័យអញ្ចឹងរៀនចុងក្រោយបែបមិញចុងក្រោយគេចំណុចចុងក្រោយគឺយើងនិយាយអំពី governance អភិបាលកិច្ចល្អហ្នឹងគឺមានសារៈសំខាន់នៅក្នុងការគ្រប់គ្រងនៅផែនការយុទ្ធសាស្ត្រអញ្ចឹងបើសិនជាថ្នាក់ដឹកនាំនៅក្នុងអង្គភាពលោកមាន personal and preference personal preference មានន័យថាធ្វើតាមអារម្មណ៍ធ្វើតាមការនឹកឃើញអត់ផ្ដោតលើសាញអត់ផ្ដោតលើ data គឺគាត់នឹងជួបនៅបញ្ហាក្រុមហ៊ុននឹងជួបនៅបញ្ហានៅពេលដែលគាត់សម្រេចចិត្តអនុវត្តនៅយុទ្ធសាស្ត្រនោះអញ្ចឹងមេរៀននេះគឺខ្ញុំនឹងបែងចែកជាពីរផ្នែកផ្នែកទី1គឺយើងនឹងនិយាយអំពី transition from formulating to implementing strategies ហើយទី2យើងនឹងជជែកអំពី5 reasons why annual objectives are essential for effective strategy implementationហេតុអីក៏ការបង្កើតនៅគោលបំណងប្រចាំឆ្នាំមានសារៈសំខាន់នៅក្នុងការអនុវត្តផែនការយុទ្ធសាស្ត្រទី3 identify and discuss six reasons why policy are essential for effective strategies explain the role of resource allocation discuss the need to match firm structure with its strategies អញ្ចឹងយើងនឹងរៀនអំពីចំណុចទាំងអស់ហ្នឹងនៅផ្នែកទី1transition from formulating to implementing strategies អញ្ចឹងមានន័យថា strategic management processes មិនទាន់បញ្ចប់នៅពេលណាដែលយើងសម្រេចចិត្តថាត្រូវជ្រើសរើសនៅយុទ្ធសាស្ត្រណាមួយដើម្បីបន្តទេអត់ទាន់ចប់ទេនៅមានរឿងវែងឆ្ងាយទៀតគឺត្រូវធ្វើការ translate strategic thought into action ឧទាហរណ៍ថាក្រុមហ៊ុននឹងអនុវត្តនៅផែនការយុទ្ធសាស្ត្រ market development ក្នុងរយៈពេល2ឆ្នាំដើម្បីបង្កើនចំនួនការលក់ឲ្យបាន2លានដុល្លារក្នុងឆ្នាំ2024អញ្ចឹងនេះគឺជាគោលការណ៍យុទ្ធសាស្ត្ររយៈពេលវែងមួយដែលភាគីគ្រប់ផ្នែកត្រូវតែនាំគ្នាគិតគូរហើយគូសវាសធ្វើយ៉ាងណាសម្រេចបានទៅដល់គោលដៅរបស់អង្គភាពដែលបានដាក់ចេញអញ្ចឹងមានន័យថាយើងត្រូវ translatea strategic thought ដែលយើងមានមិញចង់បាន2លានដុល្លារក
trong dạ phê 2 năm tam rịa ca thua market development cứ tìm tì ở dương thua action ở trâu thua sự cam một phép đẹp ở trâm trâu hay nè nà kê đại chỉ nè cho trâu cho rung chùm lại nếu nông ca chui thua ai cả ảnh ở vật tụ bản trục cháy cứ mình này tha people that who have involved in strategic formulating process nè đẹp bẹp bọn thật ổn nếu nông ca thua bằng cách nơi dịch panica dịch sản năng formulating strategies cứ nè tổng ổn năng kia bậc lực group này để cho rung năng cứ sát tay chia mà nước sống khăn nếu nông ca ảnh ở vật plan strategic planning person chia bụ quát ọt dùl hay ọt mean commitment strategy implementation efforts will face major problem យើង យើង តម្លែក មើល នៅ ក្នុង slide ថា stressful strategy formulation យើង ទទួល បាន ជោគជ័យ ហើយ ថា ជ្រើស ជ្រើសរើស strategy ណា នៅ ក្នុង ការ ដើរ it does not guarantee successful strategy implementation វា មាន ធានា ពី ភាព ជោគជ័យ នៅ ក្នុង ការ អនុវត្ត strategy ទេ It is always more difficult to do something than to say you are going to do it. យ៉ាង កន្លែង ហ្នឹង គ្នា យើង ប្រហែល ជា ភាក ច្រើន ឬ ក៏ ទាំង អស់ គ្នា ឯកភាព ជាមួយ នឹង clear មួយ ហ្នឹង ថា it's more difficult នឹង មាន ការ លំបាក ពីព្រោះ លំបាក ទាំង ការ រៀបចំ រចនា សម្ព័ន្ធ ឡើង វិញ លំបាក ទាំង ការ ជ្រើសរើស ឧទាហរណ៍ ថា market development យើង ត្រូវ ការ ជ្រើសរើស បុគ្គលិក បន្ថែម យើង ត្រូវ ជ្រើសរើស ទីតាំង យើង ត្រូវ ធ្វើ ការ ងារ ច្រើន ទៀត ដើម្បី សម្រេច បាន គោល ដែរ Okay, strategy implementation is fundamentally different from strategy formulation. គឺ ខុស គ្នា ការ អនុវត្ត និង ការ ធ្វើ formulate គឺ ខុស គ្នា ក្នុង នេះ គឺ យើង នឹង ធ្វើ ការ ខ្ញុំ ចង់ ធ្វើ ការ contrast compare and contrast ប្រៀបធៀប ភាព ខុស គ្នា រវាង strategic formulation ជាមួយ នឹង strategic implementation នេះ ខ្ញុំ ដក ស្រង់ ចំណុច សំខាន់ សំខាន់ 5 ខាង ផ្នែក strategic formulation ហើយ ចំណុច សំខាន់ សំខាន់ 5 ក្នុង strategic implementation ដែល ខ្ញុំ ហៅ កថា SI strategic formulation ហៅ កថា SF Okay ប៉ុន្តែ មាន ខ្ញុំ ចង់ share អ្នក ទាំង អស់ គ្នា នៅ ឯកសារ មួយ ទៀត ដែល លម្អិត ជាង នឹង ទៀត នៅ ក្នុង ការ ធ្វើ comparison and contrast នៅ ក្នុង ការ ធ្វើ ការ ប្រៀបធៀប រវាង strategic implementation ហើយ នឹង strategic formulation Okay, ឥឡូវ យើង មើល ចំណុច ខុស គ្នា រវាង strategy formulation ជាមួយ នឹង strategic implementation នៅ ក្នុង strategy formulation គឺ យើង កំណត់ នៅ ទីតាំង before the action មុន នឹង សកម្មភាព ចាប់ ដើម position forces ហើយ forces នេះ យើង មាន កម្លាំង ច្រើន យើង មាន competitive forces យើង មាន internal forces external forces អញ្ចឹង យើង មាន កម្លាំង ផ្សេងៗ ដែល យើង បាន រៀន កន្លង មក គឺ យើង position វា យើង ដាក់ កន្លែង ឲ្យ វា នៅ before the action រីឯ strategic implementation គឺ manage forces during the action ក្នុង strategic formulation គឺ យើង focus on effectiveness ធ្វើ យ៉ាង ណា strategic planning ពោះ យើង គឺ ឲ្យ មាន ប្រសិទ្ធភាព effectiveness ហើយ ប្រសិទ្ធភាព មាន ន័យ ថា ម៉េច មក គ្នា យើង ពន្យល់ ពាក្យ effectiveness អ្នក ណា ដែល អាច ជួយ បាន ដូច នេះ ហៅ effectiveness
សូមការចូលរួមពីគ្នាយើង effectiveness ហើយនិង efficiency ពាក្យពីរនឹងខុសគ្នាយ៉ាងម៉េចហ ឡូបាទគូទួលលើបាទគូលើបាទបាទ effectiveness and efficiency ខុសគ្នាយ៉ាងម៉េចបាទលោកគ្រូខ្ញុំសូមចូលរួមតកតងជាមួយនឹង effectiveness តកតងជាមួយនឹងបើសិនជាបបទៅជាភាសាខ្មែរបាទថាប្រសិទ្ធភាពអញ្ចឹងបើសិនជាអត្ថន័យរបស់វាបែរថាបើយើងនិយាយឧទាហរណ៍បើថាយើងដាក់គោលដៅមួយឧទាហរណ៍ថាឲ្យសិលហ្នឹងគាត់ទៅលក់ឲ្យសិលហ្នឹងគាត់ទៅលក់គ្រប់ target ឧទាហរណ៍ថាមួយខែត្រូវឲ្យលក់1,000កែឬក៏1,000កែចុះអញ្ចឹងតកតងជាមួយនឹង effectiveness បែរថាសិលហ្នឹងគឺគាត់គ្រប់លក្ខខណ្ឌគាត់គ្រប់ក្រៅក្រៀឬក៏គ្រប់plan របស់គាត់គឺ1,000កែអញ្ចឹងបានថាការគ្រប់គ្រងឬក៏តាក់ទងជាមួយនឹងការធ្វើ promotion ឬក៏ marketing របស់ salesman ហ្នឹងគឺមានប្រសិទ្ធភាពប៉ុន្តែបើសិនជានិយាយអំពី efficiency efficiency យើងអាចនិយាយពីភាសាខ្មែរគឺប្រសិទ្ធផលអញ្ចឹងប្រសិទ្ធផលវាឆ្លុះបញ្ចាំងអំពីការកិតខំប្រឹងប្រែងហ្នឹងគឺខ្លាំងជាងប្រសិទ្ធភាពបើថាបើសិនជាយើងនិយាយពី salesmanឲ្យគាត់ទៅលក់ដូចគ្នាមក1,000កែដូចគ្នាក៏ប៉ុន្តែ efficiency គាត់អាចលក់បាន1,000កែហើយក្នុងនោះគាត់អាចផ្សព្វផ្សាយជាមួយនឹងអតិជនថ្មីក៏ដូចជាប្រើពេលលក់ហ្នឹងរយៈពេលខុសគ្នាឧទាហរណ៍ថា efficiency នេះគាត់លក់រយៈពេល1ខែ1,000កែក៏ប៉ុន្តែ efficiency គាត់អាចប្រើពេលត្រឹមកន្លះខែលក់បាន1,000កែហើយអាចរកអតិជនបានបន្ថែមទៀតអាហ្នឹងពីខុសគ្នាត្រង់ហ្នឹងអរគុណច្រើនយ៉ាប់ទេអូខេអរគុណច្រើនតែយើងគឺត្រឹមត្រូវតែបាទមកសបខ្ញុំចង់ចាខ្ញុំចង់ចូលរួមទីដាក់ efficiency បើខាងពួកខ្ញុំ efficiency ហ្នឹងចង់និយាយពីចំនួនដែលកម្មករគាត់ដេញចេញតាមកំណត់រយៈពេលដែលយើងដែលយើងអីគេដែលនិយាយដែលខាងវិស្វកររបស់យើងក៏កំណត់ថាឧទាហរណ៍ការវាស់វែងខាងរបស់យើងនៃការដេឬក៏រយៈពេលម៉ោងគណនាម៉ោងតាមត្រូវឧទាហរណ៍ថាម៉ូតមួយហ្នឹងគឺយើងដេបានក្នុងរយៈម៉ោងហ្នឹងគឺយើងអាចដេបាន10,000អាវអញ្ចឹងមានន័យថា efficiency របស់យើងគឺ10,000អាវហ្នឹងចឹងយើងដាក់ឲ្យគាត់ធ្វើឲ្យកម្មករយើងដេចេញថា10,000អាវហ្នឹង efficiency តែបើសិនជាគាត់ដេបានចំនួនដែលលើសពីអ្វីដែលខាងយើងគណនាហ្នឹងមានន័យថាគាត់ហ្នឹងគឺបាន efficiency នេះមានន័យថាការប្រសិទ្ធភាពរបស់គាត់ហ្នឹងមានន័យថាហើយគុណភាពហ្នឹងក៏ទទួលបានទៀតហ្នឹងការអនុវត្តរបស់ពួកខ្ញុំជាក់ស្ដែងអរគុណច្រើនអរគុណច្រើនសវណ្ណប៉ុន្តែខ្ញុំរៀងផ្លែកបន្តិចដោយសារប៉ុន្តែខ្ញុំអត់ថាខុសទេអាស្រ័យទៅលើការឲ្យនិយមន័យផ្នែកមួយមួយប៉ុន្តែជារួមនិយមន័យ effective ហើយនិង efficiency គឺសំដៅទៅលើ effectiveness គឺសំដៅទៅលើការសម្រេចបាននៅគោលដៅឧទាហរណ៍ថា sale គាត់លក់100កេសហើយគាត់លក់បានដល់គោលដៅ100កេសមានន័យថាគាត់ achieve target របស់គាត់គឺ effectiveness គឺទទួលបានប្រសិទ្ធភាពហើយក៏ប៉ុន្តែការលក់របស់គាត់ efficiency អត់អញ្ចឹងឧទាហរណ៍ថាគាត់លក់100កេសទាមទាររយៈពេល3ថ្ងៃ3ថ្ងៃហ្នឹងគឺអត់ efficiency ទេប៉ុន្តែបើសិនជាម្នាក់ទៀតគាត់លក់3កេសក្នុងរយៈពេលតែ1ថ្ងៃហើយអស់ថ្លៃដើមតិចជាងមុនមានន័យថាគាត់ទទួលបាន efficiencies អញ្ចឹង efficiency ជាទូទៅគឺផ្ដោតទៅលើ cost ទៅលើ value ដែលទទួលបានតម្លៃឬក៏ cost ដែលទទួលបានហើយក្រុមហ៊ុនសវ័នដូចជារៀងការឲ្យដាក់និយមន័យរៀងផ្លែកតិចក៏ប៉ុន្តែខ្ញុំគិតថាមិនដឹងថាក្រុមហ៊ុនគាត់ឲ្យនិយមន័យយ៉ាងម៉េចទេប៉ុន្តែ
វិញផ្លាយពីអ្វីដែលយើងបានដឹងកន្លងមកអញ្ចឹងណាសបងអូខេឥឡូវយើងយល់ទាំងអស់គ្នាហើយពីពាក្យ effective ហើយនិង efficiencies ការធ្វើ formulation គឺយើងផ្ដោតទៅលើ effectiveness ប៉ុន្តែការអនុវត្តគឺយើងផ្ដោតទៅលើ efficiency មានន័យថាយើងផ្ដោតទៅលើ cost effectiveness ហ្នឹងគឺ efficiency គឺឲ្យអស់តម្លៃឲ្យតិចបំផុតទទួលបាន effective ប៉ុន្តែ cost effective មានន័យថា cost effective low cost ឲ្យបានថ្លៃដើមតិចបំផុតឬក៏ការចំណាយឲ្យបានតិចបំផុត primarily an intellectual process គឺផ្ដោតទៅលើ intellectual បញ្ញាការគិតត្រិះរិះរីឯ strategy implementation គឺយើងផ្ដោតលើ operational process operation okay require good intuitive and analytical skill ត្រូវការជំនាញនៅក្នុងការវិភាគទិន្នន័យជំនាញនៅក្នុងការបកស្រាយប៉ុន្តែសម្រាប់ strategic formulation require special motivation and leadership skill ទាមទារឲ្យមានការលើកទឹកចិត្តជំនាញក្នុងការលើកទឹកចិត្តហើយនិងជំនាញក្នុងភាពជាអ្នកដឹកនាំ require a coordination among a few individual គឺទាមទារឲ្យមានការសម្របសម្រួលក្នុងចំណោម individual ក្នុងចំណោម individual មានន័យថាគ្រប់ផ្នែកទាំងអស់ត្រូវការសម្របសម្រួលប៉ុន្តែមិនមែនមនុស្សទាំងអស់ទេតែអ្នកដែលសំខាន់ដែលចូលរួមនៅក្នុងការធ្វើ formulation process ទេ Re implementation many individual we need to coordinate យើងត្រូវការធ្វើការសម្របសម្រួលក្រុមមនុស្សភាគច្រើននឹងច្រើននៅក្នុងអង្គភាពពីពួកគំសម្រាប់សម្រួលកន្លែងហ្នឹងមានន័យថាជួនកាលវាមានចំនួនជួនកាលវាមានការមិនយល់ជួនកាលវាមានការថ្នាំងថ្នាក់ទីផ្សេងផ្សេងទៀតអញ្ចឹងត្រូវការសម្រាប់សម្រួលច្រើន assign with tool and techniques អញ្ចឹងនៅពេលដែលយើងមិនគិតពី formulation យើងផ្ដោតលើទោះបីជាមុខវិជ្ជាដែលផ្ដោតលើវិជ្ជាសាស្ត្រសង្គមផ្ដោតលើ perception ផ្ដោតលើការគិតផ្ដោតលើអារម្មណ៍ក៏ប៉ុន្តែយើងបានព្យាយាម quantify យើងបានព្យាយាមធ្វើវាឲ្យคล้ายទៅជាឲ្យមានបរិមាណ quantify ឲ្យមានជាលេខដើម្បីយើងធ្វើការប្រៀបធៀបប៉ុន្តែយើងត្រូវដឹងថាជាទូទៅកាលណាមុខវិជ្ជា social science and tech គឺនៅពេលណាដែលយើងធ្វើ quantify គឺវាមិនសុក្រិត 100% ទេប៉ុន្តែបើសិនជាយើងធ្វើត្រូវតាមនីតិវិធីគឺយ៉ាងហោចណាស់ a level of confidence confidential level a level of confidence LC ហ្នឹងគឺអាចថា 80% 70% 90% គឺជា level មួយដែលគេអាចទទួលយកបានវាអត់ដូច sign ទេដែលត្រូវតា1 + 1 = 2 ឬក៏ 2 + 2 = 4 ប៉ុន្តែជា sign ប្រភេទ sign មួយដែលយើងព្យាយាម quantify ហើយមិនល្អឥតខ្ចោះទេប៉ុន្តែអាចទទួលយកបាន Re implementation គឺជា art ជាសិល្បៈនៅក្នុងការ energize people ជាការ engage ជាមួយនឹង people អញ្ចឹងមិញនៅពេលដែលយើងធ្វើ formulation យើងមានរូបមន្តយើងមាននីតិវិធីនៅក្នុងការធ្វើដើម្បីព្យាយាម quantify perception quantify អារម្មណ៍ quantify ការគិតធ្វើឲ្យការគិតចេញជាលេខដែលអាចគណនាបានធ្វើឲ្យអារម្មណ៍ចេញជាលេខអាចគណនាបានអញ្ចឹងយើង quantify អាហ្នឹងទៅជា sign ប៉ុន្តែនៅក្នុងការអនុវត្តគឺយើងប្រើសិល្បៈវិញសិល្បៈ art of energize people ធ្វើឲ្យមនុស្ស energize មានកម្លាំងមានកម្លាំងធ្វើការជាមួយគ្នាOkay, difficult to do well. Considerably more difficult to do well. នេះថាលំបាកប៉ុន្តែការអនុវត្តគឺរឹតតែលំបាកជា process oriented ណានៅក្នុងការធ្វើ formulation គឺជា process oriented រីឯការអនុវត្តគឺជា people oriented គឺ people oriented មួយជា process
ហើយមួយទៀតគឺជាមនុស្ស people primary responsibility of top managers យើងនៅក្នុងការធ្វើ formulation គឺ top managers ជាអ្នកទទួលខុសត្រូវ primary responsibility of mid and low level managers យើងនៅពេលដែលយើងអនុវត្តគឺmanager ថ្នាក់ក្រោម manager ថ្នាក់ក្រោមជាអ្នកអនុវត្តអ្នកទទួលខុសត្រូវប៉ុន្តែដូច្នេះហើយបានជានៅពេលដែលយើងធ្វើ formulation គឺទាមទារឲ្យ supervisor អ្នកដែលពាក់ព័ន្ធគ្រប់ផ្នែកទាំងអស់ចូលរួមដើម្បីឲ្យគាត់ដឹងព្រោះនៅពេលដែលគាត់អនុវត្តគឺគាត់យល់អំពីកតបកិច្ចឬក៏ភារកិច្ចរបស់គាត់ប៉ុន្តែអ្នកដែលទទួលខុសត្រូវធំបំផុតនៅក្នុងការធ្វើ strategic management ដូចលោកគ្រូសុគីមគាត់សួរពីដបងអញ្ចឹងគឺបើសិនជាក្រុមហ៊ុនយើងតូច top manager របស់ក្រុមហ៊ុនតូចនេះគឺជាអ្នកដែលទទួលខុសត្រូវនៅក្នុងការធ្វើ strategic management ហ្នឹងអូខេនេះគឺជា comparison រវាង strategic formulation ហើយនិង strategic implementationNature of strategy implementation SI គឺមានន័យថា strategic implementation problem can arise because of the shift in responsibility especially if strategic formulation decision come as a surprise to middle and lower level manager therefore it is essential to involve divisional and functional manager in strategic formulation យើងប្រហែលជាបើសិនជាអ្នកទាំងអស់គ្នាកត់ចំណាំគឺតាំងពីមេរៀនទី1រហូតដល់មេរៀននេះគឺគេតែងតែរំលឹកយើងធ្វើយ៉ាងណាឲ្យមានការចូលរួមនៅក្នុងការធ្វើ strategic management ការចូលរួមគឺជាធាតុមួយសំខាន់ណាស់នៅក្នុងការសម្រេចនៅក្នុងការវាស់នូវភាពជោគជ័យរបស់ strategic formulation ឬក៏ strategy ដែលបានដាក់ចេញប្រសិនជាការអនុវត្ត strategy ដោយ surprise មានន័យថានៅ top manager គាត់ដាក់ចេញនៅ strategy មួយដែលនៅ strategy ហើយនឹងដាក់ចេញនៅទំនួលខុសត្រូវចូល scope បន្ថែមទៀតឲ្យទៅmiddle ឬក៏ low level manager ហ្នឹងគឺធ្វើឲ្យមានបញ្ហាកើតឡើងមានបញ្ហាកើតឡើង it is therefore essential to involve them into strategic formulation so shift in responsibility the strategies គឺជា shift គឺជាការគឺជាការ shift មានន័យថាការផ្ទេពីអ្នកយុទ្ធសាស្ត្រទៅកាន់ប្រធានគ្រប់គ្រងប្រធាន division ឬក៏ function អង្គភាពខ្លះគាត់អត់មាន division ទេគាត់មានតែ function manager ទេដូចជា marketing manager accounting manager ឬក៏ sales manager គាត់អត់មាន division ថា business unit A business unit B គឺគាត់អត់មានដូចសារទំហំតូចប៉ុន្តែជាទូទៅគឺជា transitionជាការផ្ទេរពីអ្នកយុទ្ធសាស្ត្រពីផ្នែក strategist ទៅកាន់ managers ហើយនៅក្នុងការអនុវត្តនៅយុទ្ធសាស្ត្រគឺមានបញ្ហាច្រើនទី1លើផ្នែក management ទី2លើផ្នែក marketing ទី3លើផ្នែក finance ទី4លើផ្នែកOND ទី5លើផ្នែក technology អញ្ចឹងនៅក្នុងមេរៀននេះគឺយើងនឹងជជែកអំពី issue បញ្ហាបណ្ដាលមកពីការអនុវត្ត strategies ពីព្រោះកាលណាយើងដាក់ចេញនៅ strategy ណាមួយគឺផ្នែកទាំង5នេះគឺជាផ្នែក core ផ្នែកសំខាន់ជាងគេដែលទទួលឥទ្ធិពល
ai thà vị trí miến rồi có ai vị trí miến ai tập tu nói sống biết ông pi phản cai như tôi sát thay năng hay phải tăng pram năng đấy có chỉ nè để tới trả lời tỏ ưu tiên họ tập phải phải năng nên bên này đã cầm hôn đã tranh được coca ai thêm một dạng mấy đầm bay race lui ở bàn đọc mờ đờ lá đầm bay đã tuân vi nịu chỉ yết sát nông ca đã tuân vi nịu bất thèm tiệt chúng hàng này phải nên qua tự kịch thà ta tham mấy rồi lui ở bàn đọc mờ đờ lá bất thèm tiệt thà ta thử xây kế xây tình nghĩa kia thử lụa asset rồi có thử bazen chia chia cầm hôn stock bazen chia cầm hôn thông thông chia cầm hôn stock thử issues share rồi có bond rồi có thử lụa lụa bond bán thì sao không ai dùng hai cái bón sành nhạc bán rồi rồi sẽ nhiều nhiều mặt cho bạn biết năng phân tách cứ chỉ bầm nồi cứ chỉ bán bầm nồi rồi bọc rồng hồn nhưng hàng phần này nó cứ từ vừa càng ngày tổng hòa nặng và xin chỉ phần marketing ưu tiên hoa thay chỉ dứt ra để bắt qua đọc này marketing rồng hồn nó cứ quan sầm rách hà nâng vừa market development chúng phải marketing có thể kết cấu pro đồng bọn để thử develop market mở thị trường phụ sản thay máy sponsor làm market segment rip trong nội pan ca dự trữ sản thay máy sản phẩm marketing and so on and so forth những cái bắt buộc group này ở đây này những xong lực làm pi này management sản management issues Central to strategic implementation. Các nghiên cứu cũng có miễn sản phẩm khăn. Nước nông ca and what nội dự tựa xa. Vì vô của nước nông phát management kỳ thử establish an annual objective. Nước bên này đã dựng miễn strategic statement hỏi. Cứ dựng thử miễn annual objective. Hay annual objective này cứ đảm bây tự tuộc bàn achieve annual objective nhưng thờ miễn divide policies nhưng thờ miễn policy chẳng hạn bàn khí dương nơi session môn môn nhưng xu thả ta policy hay nâng strategy có khí dạng mệnh strategy cứ chi action plan đảm bây xung bạch bàn nơi cố đa rùi dạ bè về rì ai policy cứ chi action plan đảm bây xung bạch bàn nơi cố đa annual objective cố đa và chăm chăn nằm rùi có cố đa rùi dạ bè clay annual objective. Những trao bì dương mean strategies hỏi dương form for formulation dương trở hữu strategy nào để thử đá hỏi dương thử bằng cách nửa annual objective. Hay khăn annual objective dương thử mean policy. For policy cứ chi action plan dương thử mean action plan. Allocate resources. Nếu khăn sẽ được kích allocate resource để xa tay resource នៅក្នុងសេដ្ឋកិច្ចនៅក្នុងការគ្រប់គ្រងអាជីវកម្មនៅក្នុងការរស់នៅគឺជាធនធានកម្រអញ្ចឹងយើងត្រូវតែប្រើប្រាស់ធនធានកម្រនឹងឲ្យ effective ហើយនឹង efficiencies alter existing organizational structure ធ្វើការកែសម្រួលឬក៏ធ្វើការកែប្រែនៅហេដ្ឋារចនាសម្ព័ន្ធអង្គភាពអញ្ចឹងបើសិនជាអង្គភាពមួយមាន division តែ2ឬក៏អត់មាន division មានតែ function unit ទេនៅពេលដែល strategy ថ្មីដាក់ចេញគឺទាមទារឲ្យមានការរុះរើរុះរើនៅ strategy នៅ organizational structure របស់អង្គភាពហើយវាប៉ះពាល់ទៅដល់ restructure and re-engineer restructure engineer មានតែតាក់ទងជាមួយនឹងការstructure ក្រុមហ៊ុនរបៀបនៅក្នុងការគ្រប់គ្រងផ្សេងៗនេះគឺប៉ះពាល់reward and incentive plan ហើយដល់ sanction ទៀតអញ្ចឹងត្រូវមានពាក្យ sanction មួយទៀត reward incentive and sanction plan អញ្ចឹងឡើយនឹងត្រូវមាន sanction sanction plan អញ្ចឹងមានន័យថាយើងត្រូវតែកាលណាមានការដាក់ចេញនៅ strategy ថ្មីគឺយើងត្រូវពិនិត្យទៅលើ reward មានន័យថាប្រាក់រង្វាន់ឬក៏ការលើកទឹកចិត្តដែលមានស្រាប់ត្រូវដូរយ៉ាងម៉េចត្រូវបន្ថែមយ៉ាងម៉េចហើយនឹងក
ការដាក់ទោសទោសទណ្ឌឬក៏ការពិន័យថាតើបើសិនជាអ្នកដែលអត់បានអនុវត្តនៅសិទ្ធិជានេះត្រូវទទួលពិន័យយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងយើងត្រូវធ្វើ revise ហើយការងារ reward និង incentive អ្នកណាអ្នកធ្វើគឺផ្នែក HR អញ្ចឹងប៉ះពាល់ទៅដល់ផ្នែក HR ទៀតត្រូវធ្វើការងារអស់ទាំងហ្នឹង minimize resistance to change គឺកាត់បន្ថយអបបរិមានៅក្នុងការ resistance to change ការដែលអត់ចង់ផ្លាស់ប្ដូរណាអញ្ចឹងវាត្រូវតែផ្លាស់ប្ដូរត្រូវតែធ្វើ resistance match manager to strategies ទីមទីឲ្យយើងជាប់ manager ទៅនឹងយុទ្ធសាស្ត្រជាប់ manager ទៅនឹងយុទ្ធសាស្ត្រ develop a strategy supportive culture ត្រូវរៀបចំវប្បធម៌ដែលមានការគាំទ្រទៅលើការអនុវត្ត strategy adapt production or operation processes ដំណើរការនៅក្នុងការផលិតនិងដំណើរការនៅក្នុងការprocess develop an effective human resource function downsize fault log as needed link performance and pay to strategies នេះគឺជាបញ្ហាឬក៏បើសិនជាជាបើអាចជាផ្នែកឬក៏ unit ដែលជាផ្នែកឬក៏ជា unit ដែលប៉ះពាល់ឬក៏ជាផ្នែកឬក៏ unit ដែលការធ្វើការឆ្លើយតបចំពោះការដាក់ចេញនៅយុទ្ធសាស្ត្រអញ្ចឹង develop an effective human resource function ត្រូវមានការកែតម្រូវលើផ្នែកធនធានមនុស្សថាតើត្រូវ downsize ឬក៏ fall log as needed downsize មានន័យថាកាត់បន្ថយផ្នែកណាខ្លះនៅក្នុងអង្គភាពបើសិនជាត្រូវការ link performance and pay to strategies អញ្ចឹងត្រូវបង្កើត KPI key performance indicators អញ្ចឹងយើងត្រូវបង្កើត KPI ដើម្បីអីគេដើម្បីធ្វើការវាយតម្លៃថាតើអ្នកដែលធ្វើបាន2និងអ្នកដែលធ្វើបាន5ត្រូវមានការផ្ដល់នៅសំណងការទូទាត់ខំដូចម្ដេចស្មើគ្នាអត់អញ្ចឹងក្រុមហ៊ុនខ្លះគាត់អត់ទាន់មានប្រព័ន្ធ KPI ទេ Key Performance Indicator គាត់អត់ទាន់មានក្រុមហ៊ុនខ្លះគាត់មានអញ្ចឹងយើងត្រូវតែសិតឬក៏ reset វិញថាតើ KPI ត្រូវដំឡើងយ៉ាងម៉េចត្រូវបញ្ចុះយ៉ាងម៉េចហើយត្រូវពង្រឹងនៅចំណុចណានៃ performance របស់បុគ្គលិកអូខេតាក់ទងជាមួយនឹងផ្នែក management គឺយើងនិយាយអំពីការរៀបចំនៅ annual objectiveការរៀបចំនៅ annual objective មានន័យថាការរៀបចំនៅ action plan ដើម្បីសម្រេចបាននៅ annual objective ហើយ action plan ដែលសម្រេចបាននៅ annual objective យើងហៅថា policy ការធ្វើឲ្យសម្រេចបាននៅ annual objective គឺទី1គិតគូរអំពី resource allocation យើងត្រូវតែដឹងថា resource មួយណាយកទៅដាក់នៅ resource នៅកន្លែងណា resource មួយណាត្រូវយកទុក resource មួយណាត្រូវយក invest អញ្ចឹងយើងធ្លាប់រៀនកន្លងមកគឺយើងមាន human resource យើងមាន physical resource យើងមាន technical resource អញ្ចឹង resource ទាំងអស់ហ្នឹងនៅពេលណាដែលយើងធ្វើការអនុវត្តនៅ strategies ឧទាហរណ៍ថាយើងជ្រើសរើសនៅ strategyមួយគឺ market penetration អញ្ចឹងនៅក្នុងការធ្វើ market penetration លើ product អ្វីមួយយើងត្រូវដឹងថាតើយើងត្រូវចាយ resource នឹងប្រមាណហើយដាក់ resource នឹងនៅកន្លែងណាអូខេ mechanism for management evaluation ត្រូវរៀបចំយន្តការនៅក្នុងការវាយតម្លៃការគ្រប់គ្រងអញ្ចឹងបើសិនជាយើងមាន KPIយើងមាន annual ឬក៏ quarter ឬក៏ semester performance appraisal
គឺជាផ្នែកមួយនៃ management evaluation major instrument for monitoring progress toward achieving a long term objective ចឹងយើងត្រូវជ្រើសរើស instrument ដែលអាចវាស់វែង instrument ដែលអាចវាស់វែងដែលអាចធ្វើការ monitor ដំណើរការនៃការដែលនៃការអនុវត្តនៅ strategic management ដើម្បីទទួលបាននូវគោលបំណងរយៈពេលវែង establish a priority establish and align នេះសំខាន់ណាស់ line នេះសំខាន់គឺយើងត្រូវតែធ្វើឲ្យមាន list of priorities បញ្ជីនៃអតិភិបថាតើការងារណាធ្វើមុនការងារណាធ្វើក្រោយការងារណា urgent ការងារណា not urgent អញ្ចឹងក្នុងនាមជា manager ខាងផ្នែក management យើងត្រូវតែមាន list of priorities benefit of annual objective annual objectiveserve as a guideline for action directing and channeling efforts and activities of organization members they provide a source of legitimacy in an enterprise by justifying activity to stakeholders they serve as standard of performanceThey serve as an important source of employee motivation and identification. They give incentive for managers and employees to perform. They provide a basis for organizational design. Clearly stated and communicated objectives are critical to success in all type and size of firm. Annual objectiveare often stated in terms of profitability, growth, and market share by business segment, geographic area, customer groups, and product. អញ្ចឹងគឺជាសេចក្តីសង្ខេបនៃអត្ថប្រយោជន៍នៅក្នុងការធ្វើ annual objective ការរៀបចំឲ្យមានជាផែនការសកម្មភាពដើម្បីសម្រេចបាននៅគោលដៅនៅគោលដៅប្រចាំឆ្នាំអញ្ចឹងទី1គឺវាជា guideline សម្រាប់អនុវត្តនៅសកម្មភាពវាគឺជា direction ផែនទីបង្ហាញផ្លូវ road map និយាយខ្លីជា road map to channel an effort and activity of organization member okay ជា standard of performance ជារង្វាស់នៅក្នុងការនៅក្នុងការអនុវត្តឬក៏ប្រតិបត្តិការងារសំខាន់ជាងគេនេះ annual objective are often stated in the firm of នៅពេលណាដែលយើងធ្វើ annual objective គឺយើងត្រូវតែលើកអំពី profitability មានន័យថាយើងចង់បាន profit ប្រមាណ gross ប្រមាណ market share ប្រមាណភាគរយ by business segment geographic area customer group and product មានន័យថាយើងធ្វើឲ្យចេញជាលេខ quantify នៃពាក្យ profit growth market share of the business segment geographic area customer group or product okay តិចគឺយើងនឹងស្វែងយល់ឧទាហរណ៍បន្ថែមទៀតនេះគឺជាឧទាហរណ៍នៅក្នុងការធ្វើ annual objective okay យើងមានokay សុំអ្នកណាគ្នាយើងអាន long term company objective នេះដើម្បីកុំឲ្យស្ងាត់ពេកនេះយើងសុំម្នាក់មកអាន long term company objective បាទមានសួរលោកគ្រូខ្ញុំសូមចូលរួមក្នុងការអានโอเคអញ្ចឹងនៅក្នុង long term company objective យើងមាន the board company revenue into the year through market development and the market penetration
current revenue are 2 million. Tụi mà dùng nơi nó nói dùng viên division annual object mua hay object pi object bay. Cái nó object mua dùng viên increase individual sorry division divisional revenue by 40% this year and 40% next year. Current revenue are 1 million. Cái nó division TP dùng viên increase individual revenue by 40% this year and 40% next year. Current revenue are 0.5 million. Division TB yung mean increase divisional revenue by 50% in this year, 50% next year. Current revenue are 0.5 million. នៅក្នុងសំដៅខ្ញុំសូមបើក PowerPoint នេះវិញទាំងច្បាស់បន្តិចអញ្ចឹងនៅក្នុង revenue division ទី1សម្រាប់ annual objective យើងមាន5ចំណុចដែលជា OND annual objective នៅក្នុងនោះយើងមាន develop two new product this year that are successful market. បន្ទាប់មកយើងមាន product annual objective នៅក្នុងនោះដែរក៏យើងមាន increase production efficiency by 30% this year. នៅក្នុង product annual objective នឹងដែរយើងក៏ត្រូវមាន processing shipping quality control បន្ទាប់មកយើងមានចំណុចទី3ដែលតាក់ទងជាមួយទៅនឹង marketing annual objective ដែលយើងនឹងមានជាមួយទៅនឹង increase of number sales people by 40 this year ហើយនៅក្នុង activity នៅក្នុងនោះដែរក៏យើងនឹងចូលរួមជាមួយទាំង advertise promotion research publish and relation ទៅតមកយើងនៅចំណុចទី4ជាមួយទៅតទៅជាមួយទាំង finance annual objective ដែលនៅក្នុងនោះយើងមាន obtain long term financing of 40k ជាមួយទៅនឹង6 month នៅក្នុង finance annual objective នោះដែរក៏យើងនឹងមាន auditing accounting investment collection working capital ចំណុចទី5ចុងក្រោយគឺយើងតាក់ទងជាមួយទៅនឹង personal annual objective ដែរនៅក្នុងនោះយើងមាន reduct employee absenteeism from 10% to 5% this year. អរគុណច្រើនលោកហេឡូអរគុណណាអូខេអរគុណច្រើនគ្រូភីតាល្អមែនទែនតទៅជាមួយនឹងឆាតនេះគឺគេចង់ពន្យល់អំពី structure នៅក្នុងការធ្វើ strategic implementation long term company objective គឺជាអីគេអាចបានអាចនិយាយបានថាជា strategy ហ៎ជា strategy ធ្វើ strategy និយមនៃ strategy គឺជា action plan ដើម្បីសម្រេចបាន long term company objectiveអញ្ចឹង strategy ដែលគេដាក់ចេញយើងធ្វើ formulate ហើយគឺថាក្រុមហ៊ុននឹងត្រូវធ្វើ market development និង market penetration អញ្ចឹងក្រុមហ៊ុនត្រូវ double company revenue in 2 years through market development and market penetration current revenue 2 million អញ្ចឹងគោលដៅរយៈពេលរបស់ក្រុមហ៊ុនគឺ2ឆ្នាំទៀតគឺរកចំណូលឲ្យបាន double ឥឡូវ2លានមានន័យថា double គុណនឹង2 4លានក្នុង
trong giá bê bê chân ampit. Njung nâpê nâ đe krum hô trừ ca chạm bệnh nếu ca bằng ca nếu on annual objective. Njung annual objective này cứ tam division mùi mùi. Njung dương miên đi division 7. Division tí mùi, division tí pi, division tí bầy. Annual objective របស់ division ទី 1 គឺជា business unit 1 ឬក៏ជា សាខា ទី 1 ឧទាហរណ៍ថា សាខា នៅ កោះ កុង ចុះ increase divisional revenue by 40% this year and 40% next year current revenue are 1 million អញ្ចឹង សាខា នៅ កោះ កុង គឺ គាត់ ដាក់ ចេញ នៅ គោល ដៅ ប្រចាំ ឆ្នាំ របស់ គាត់ ថា ឆ្នាំ នេះ គឺ ត្រូវ តែ រោគ ចំណូល ឲ្យ បាន 40% ហើយ ឆ្នាំ បន្ទាប់ គឺ annual objective ឆ្នាំ បន្ទាប់ គឺ 40% រីឯ សាខា នៅ ខេត្ត កំពង់ ចាម គាត់ ថា គាត់ នឹង increase revenue by 40% this year ហើយ នឹង 40% next year current revenue របស់ គាត់ គឺ កន្លះ លាន division នៅ កោះ កុង 1 លាន នៅ ភ្នំ ពេញ សាខា ធំ គាត់ chi yim ro revenue ឲ្យ បាន 50% ឆ្នាំ នេះ ហើយ ឆ្នាំ បន្ទាប់ 50% ឥឡូវ គាត់ revenue របស់ គាត់ គឺ កន្លះ លាន អូខេ អញ្ចឹង នៅ ពេល ដែល ក្រុម ហ៊ុន គាត់ មាន division annual objective ឧទាហរណ៍ ថា ផ្នែក សាខា នៅ កោះ កុង អញ្ចឹង សាខា នៅ កោះ កុង គាត់ មាន ផ្នែក R&D គាត់ មាន ផ្នែក production គាត់ មាន ផ្នែក marketing គាត់ មាន ផ្នែក finance គាត់ មាន ផ្នែក personnel មានន័យថា ផ្នែក HR ហើយ ផ្នែក ទាំង អស់ ហ្នឹង គឺ ត្រូវ មាន annual objective រៀងខ្លួន ឧទាហរណ៍ ផ្នែក R&D develop two new product this year that are successfully marketed គឺ ត្រូវ តែ រក ផលិតផល ថ្មី ឲ្យ បាន 2 ឆ្នាំ ហ្នឹង ដើម្បី ឲ្យ ធ្វើ ទីផ្សារ ហ្នឹង ផ្នែក R&D ផ្នែក production គឺ គាត់ ធ្វើ ផែនការ increase production efficiency 30% this year ផ្នែក marketing ធ្វើ ម៉េច រក អ្នក លក់ 40 អ្នក ទៀត ឆ្នាំ នឹង ឲ្យ បាន ផ្នែក finance ត្រូវ រក លុយ ឲ្យ បាន 500,000 in the next 6 months 6 ខែ ទៀត ត្រូវ រក លុយ ធ្វើ ម៉េច ឲ្យ បាន 400,000 ដុល្លារ ដើម្បី ធ្វើ market development និង market penetration ហើយ ផ្នែក HR ទៅ កាត់ បន្ថយ អត្រា វត្តមាន បុគ្គលិក ពី 10% មក 5% អូខេ ហើយ ផ្នែក មួយ មួយ គឺ គេ មាន structure របស់ គេ ជា បន្ត បន្ទាប់ អូខេ ជា បន្ត បន្ទាប់ អញ្ចឹង ជា ចុង ក្រោយ ក្នុង រយៈ ពេល 2 ឆ្នាំ យើង មើល ឥឡូវ នេះ គឺ សភៅ នឹង ឧទាហរណ៍ នឹង គឺ ឆ្នាំ 2016 2017 2018 អញ្ចឹង គេ ចង់ double revenue របស់ ក្រុម ហ៊ុន នៅ ឆ្នាំ 2018 ធ្វើ យ៉ាង ម៉េច លក់ ឲ្យ បាន 4 លាន 4 លាន អញ្ចឹង division revenue ទី 1 ថ្ងៃ នេះ គាត់ បាន 1 លាន អញ្ចឹង បើសិន ជា គាត់ ដំឡើង 40% សម្រាប់ ឆ្នាំ 2017 ហើយ 40% ទៀត សម្រាប់ ឆ្នាំ 2018 គាត់ ទទួល បាន ចំនួននេះហើយ revenue division ទី 2 division ទី 3 អញ្ចឹង at the end គឺ គាត់ នឹង ទទួលបាន 4 លានអូខេ អញ្ចឹង កន្លែង នេះ គឺ យើង ចង់ បង្ហាញ អំពី សារៈ សំខាន់ នៃ clear strategic statement មានន័យ ថា យើង មាន strategy ច្បាស់ លាស់ ហើយ យើង មាន annual objective តាម division មួយ ច្បាស់ លាស់ ហើយ យើង មាន annual objective តាម function ច្បាស់ លាស់ អូខេ ព័ត៌មាន នៃ annual objective ពី level 1 ទៅ level 1 ទៀត ពី ផ្នែក 1 ទៅ ផ្នែក 1 ទៀត ឬ ក៏ ព័ត៌មាន ឆ្លង level ត្រូវ តែ consistent គឺ consistent ទីឲ្យ consistent បើសិន ជា អត់ consistent អត់ដឹងគ្នា ឧទាហរណ៍ ថា ផ្នែក production ហើយ នឹង ផ្នែក marketing អត់ដឹងឬអត់ដឹងគ្នា
ផ្នែក production ថាគាត់នឹងផលិតឲ្យបានក្នុងមួយឆ្នាំនេះឲ្យបាន2លានកេសបើគាត់ជាក្រុមហ៊ុនផលិតទឹកផ្លែឈើប៉ុន្តែគាត់ដាក់ទំហំមកធំពេកធ្វើឲ្យខាង marketing លក់អត់ដាច់អញ្ចឹង marketing គាត់អត់មានលទ្ធភាពលក់ដល់ទៅ2លានកេសណាអញ្ចឹងគាត់លក់ធម្មតាបានតែប្រមាណ10000កេសហ្នឹងហើយមួយឆ្នាំគាត់លក់ថាបានតែ1លានកេសចុះអញ្ចឹងឲ្យគាត់លក់2លានកេសក្នុងរយៈពេលប្រមាណគាត់ធ្វើអត់រួចអញ្ចឹងវាអត់ consistent គ្នាព័ត៌មានហ្នឹងគឺអត់ស៊ីចង្វាក់គ្នាអញ្ចឹងអត់បានទេធ្វើអញ្ចឹងអត់ការទេព័ត៌មានគឺត្រូវតែ systematic មានលក្ខណៈជាប្រព័ន្ធមានលក្ខណៈស៊ីចង្វាក់គ្នាហើយ consistent អូខេនេះគាត់នៅជាឧទាហរណ៍មួយការតំណាក់តំណងរវាង strategy ហើយនឹង policy characteristic of annual objective ជា file គ្រូមិញខ្ញុំអាចសុំមកលោកគ្រូវាយល់ពីកន្លែង KPI មួយការទៀតបានទេលោកគ្រូ KPI កន្លែងនេះប្រព័ន្ធ KPI លោកគ្រូអា strategy ខាង KPI អាហ្នឹងខ្ញុំមើលតាមអត់តថាការវេតម្លៃ KPI ហ្នឹងគេវេតម្លៃទៅលើអីវិញខ្លួនហ្នឹងអូខេកន្លែងហ្នឹងគេចង់និយាយថាយើងនៅពេលណាដែលយើងធ្វើនៅពេលដែលយើងសម្រេចចិត្តនៅក្នុងការអនុវត្តឬក៏ដាក់ចេញនៅយុទ្ធសាស្ត្រអីមួយគឺវាប៉ះពាល់ទៅដល់ផ្នែកជាច្រើននៅក្នុងអង្គភាពហើយខាងក្នុងនោះដែរគឺផ្នែក management គឺប៉ះពាល់ចរន្តជាងគេប៉ះពាល់មានន័យថាម៉េចប៉ះពាល់គឺត្រូវការផ្នែក management ហ្នឹងឆ្លើយតបទៅនឹងការដាក់ចេញនៅ strategy ហ្នឹងច្រើនជាងគេតាមរយៈទី1ការបង្កើតនៅ annual objective ហើយទី2កាលណាគាត់មាន annual objective គាត់មាន clear policy គាត់មាន policy គាត់មាន resource allocation គាត់មាន organizational structure revisiting មានន័យថាគាត់ត្រូវមើលទៅលើ organizational structure ហើយតកតងជាមួយនឹងការវាតម្លៃបុគ្គលិកការស្អីហ្នឹងគឺគាត់ត្រូវតែពិនិត្យឡើងវិញក្នុងនោះគឺ performance បុគ្គលិកគឺដើម្បីយើងដឹងអំពី performance បុគ្គលិកបានគឺយើងត្រូវមាន KPI key performance indicators ឧទាហរណ៍ថាជាទូទៅក្រុមហ៊ុនខ្លះគាត់វាតម្លៃបុគ្គលិកដោយអត់មាន KPI ឬក៏គាត់ដាក់ចេញនៅយុទ្ធសាស្ត្រអត់មាន KPI អញ្ចឹងនៅពេលណាដែលគាត់ធ្វើ evaluation ឬក៏ធ្វើ appraisal ប្រចាំឆ្នាំឬក៏ប្រចាំឆមាសប្រចាំត្រីមាសហ្នឹងគឺគាត់អត់មានអីយកទៅវាស់ទេព្រោះគាត់អត់មាន KPI អត់មានសិតនៅ KPI ប៉ុន្តែនៅពេលណាដែលយើងរៀបចំនៅ strategy ថ្មីKPI បើសិនជាក្រុមហ៊ុននឹងធ្លាប់ធ្វើ KPI គឺគាត់ត្រូវតែពិនិត្យមើល KPI នឹងឡើងវិញពីមុនឧទាហរណ៍ថាក្នុងមួយឆ្នាំ KPI សម្រាប់ sale គឺធ្វើម៉េចលក់ឲ្យបានចំនួន100,000ដុល្លារក្នុងមួយខែមួយធីម A ឧទាហរណ៍ធីម A KPI របស់គាត់យើងដាក់ target ថាលក់ឲ្យបាន10,000ដុល្លារ100,000ដុល្លារក្នុងមួយខែនេះគឺជា KPIដែលយើងសម្រេច target 10,000 ដុល្លារ 100,000 ដុល្លារអញ្ចឹងបើសិនជាការដាក់ចេញនៅ strategy ថ្មីគឺដើម្បីក្នុងគោលបំណងដើម្បីបង្កើនចំនួននៃការលក់
to increase sales revenue ពី 100,000 ទៅ 200,000 ដុល្លារក្នុងរយៈពេលក្នុងរយៈពេល2ឆ្នាំទៀតអញ្ចឹងក្រុមហ៊ុនត្រូវបន្ថែម KPI បន្ថែមតួរលេខពី 100,000 ឆ្នាំទី1ទៅ 150,000 អូខេធីមទី1ឆ្នាំបន្ទាប់ឆ្នាំ2021នេះត្រូវធ្វើម៉េចលក់ឲ្យបានចំនួន 150,000 ដុល្លារអញ្ចឹងកាលណាគាត់ដាក់ KPI ថ្មី 150,000 ដុល្លារជា target គឺគាត់ទាមទារឲ្យមានរៀបការផ្លាស់ប្ដូរនៅ HR policy របស់គាត់ដោយសារខាងផ្នែក HR គាត់ត្រូវតែរៀបចំនៅ incentive ថ្មី reward ថ្មីការលើកទឹកចិត្តថ្មីឲ្យគាត់ព្រោះកាលណាជាពិសេសគឺប្រាក់ខែ compensation ជាទូទៅគាត់លក់10,000 100,000 ដុល្លារធីមរបស់គាត់គាត់ទទួលបានប្រាក់ខែ5-600ដុល្លារអញ្ចឹងបើសិនជាគាត់លក់បានច្រើនជាងហ្នឹងក្រុមហ៊ុនត្រូវទាមទារឲ្យមានការរៀបចំនៅ incentive ថ្មីឲ្យគាត់ compensation ថ្មីឲ្យគាត់អូខេកន្លែងហ្នឹងគឺចង់និយាយអំពីការធ្វើ performance ការវាយតម្លៃ performance អរបាទលោកគ្រូអរគុណច្រើនលោកគ្រូសូមបន្ថែមតិចទៀតណាលោកគ្រូដើម្បីយើងធ្វើការ set up អា goal down KPI ឲ្យបានតាមត្រូវយើងឈរលើមូលដ្ឋាននេះថោលគ្រូ Well តកតុងជាមួយការធ្វើ KPI គឺយើងមើលទៅលើ key result area key result area called KRA ឧទាហរណ៍ថានៅពេលដែលយើងមាន key result area ហើយយើងធ្វើ benchmarking ធ្វើ benchmark ជាមួយនឹងក្រុមហ៊ុនដែលគូរបស់យើងដែលគូរប្រកួតប្រជែងរបស់យើងយើងធ្វើ benchmark ហើយផ្ទៃក្នុងរបស់យើងគឺយើងមាន key result area ថាតើKPI ដែលយើង set នោះវាឆ្លើយតបជាមួយនឹង key result area ដែរឬទេ key result area ឧទាហរណ៍ថាបុគ្គលិកនៅក្នុងផ្នែកលក់តួនាទីគាត់គឺលក់ហ្នឹងហើយលក់ធ្វើម៉េចឲ្យបានច្រើនអញ្ចឹង key result area ទី1របស់គាត់គឺលក់ឲ្យបានច្រើនអូខេទី2លក់ដោយភាពថ្លៃថ្នូរ key result area ទី2លក់ដោយភាពថ្លៃថ្នូរលក់ច្រើនហើយត្រូវមានភាពថ្លៃថ្នូរនៅក្នុងខ្លួនទៀត key result area ទី3គឺភាពស្មោះត្រង់ភាពស្មោះត្រង់អញ្ចឹងកាលណាយើង set នៅ key result area ហើយយើងត្រូវ set អំពីថាតើយើងវាស់ key result area ហ្នឹងយ៉ាងម៉េចឧទាហរណ៍ថាយើងវាស់ការលក់តាមរយៈការបង្ហាញនៅចំនួន quantity key result area ទី1លក់ឲ្យបានច្រើនក្នុងឆ្នាំនេះគឺលក់ឲ្យបាន target ប្រមាណ10,000ដុល្លារប្រមាណ100កេសប្រមាណស្អីអញ្ចឹងទៅអញ្ចឹងយើងអាចសម្រិតដាក់ចេញនៅ KPI ទី1បានឲ្យគាត់សម្រាប់វាស់នៅភាពស្មោះត្រង់ថាតើយើងត្រូវវាស់យ៉ាងម៉េចអូខេវាស់នៅភាពស្មោះត្រង់របស់បុគ្គលិកយន្តការនៅក្នុងការវាស់ហើយមួយទៀតវាស់ទៅលើអីគេមិញគេយើងមាន3 key result area ទី3ទី1គឺយើងវាស់ទៅលើ quantity នៃការលក់ទី2វាស់ទៅលើសិលធម៌នៅក្នុងការលក់ទី3អីគេខ្ញុំភ្លេចបាត់ហើយមែននេះជាឧទាហរណ៍ key result area ទី3អញ្ចឹងយើងត្រូវវាស់យើងត្រូវធ្វើការវាស់វែងហ្នឹងហើយបានយើងដាក់ចេញជា key result key performance indicator ហើយ key performance indicator ជួនកាលដាក់ទៅធ្ងន់ពេកបុគ្គលិកគាត់ស្រេចចាចមកតែម្ដងគាត់ទទួលយកអត់បានអញ្ចឹងគឺត្រូវធ្វើ benchmark ជាមួយនឹងក្រុមហ៊ុនផ្សេងថាតើក្រុមហ៊ុនលំដាប់ប្រភេទដូចគ្នាសាយប្រភេទដូចគ្នាធ្វើការលើផ្នែកស្តៀងគ្នានឹងថាតើគេមាន KPI កម្រិតណាដាក់ជូនទៅបុគ្គលិកពួកគេហើយឧទាហរណ៍ទៀត KPI គឺមានភាពខុសគ្នារវាងស្ថាប័ននិងស្ថាប័នផ្នែកផ្នែក business ប្រភេទ trade គេមាន KPI ផ្សេង
phnaik university rư ko education institution sala rư ko prapet mnti pet kư ke mien KPI ko ko khnia te tam business nature muoy muoy ba lư khu ok kon chang lư phon dai sa ta khang department pa nhom nung ko pung ta chiep chom a prapon ve lamai tam KPI nung kư do pe ba បាទហ្នឹងហើយពួកឥឡូវគឺខ្ញុំឃើញថាក្រុមហ៊ុនយើងចាប់ផ្ដើមចាប់យកការធ្វើ KPI ហ្នឹងច្រើនពួកឥឡូវយើងចាប់ដើមផ្លាស់ប្ដូរពីមុនយើងវាតម្លៃទៅលើផ្នែក HR គាត់វាតម្លៃបុគ្គលិកឬក៏ manager គាត់ធ្វើការដាក់ចេញនៅគោលដៅរបស់អង្គភាពហើយដាក់ឲ្យគឺអត់មានការដាក់ចេញជាប្រភេទប្រព័ន្ធ KPI ទេ Key Performance Indicator ទេអញ្ចឹងនៅពេលណាដែលគាត់វាស់គឺវាស់អត់សូវត្រឹមត្រូវហើយឥឡូវដូចជាមាន software ទៀត software ដែលគេដាក់ចេញនៅ KPI តាមប្រភេទ business មួយមួយហ្នឹងគឺយើងដូចជា software ហ្នឹងនៅពេលណាដែលយើងខ្ញុំលើមិត្តភក្តិខ្ញុំដែរទេនៅពេលដែលយើងជាប្រភេទសកលវិទ្យាល័យយើងចង់វាស់ទៅលើKPI នៅក្នុងការទទួលសិស្សប្រចាំឆ្នាំឬក៏ KPI របស់បុគ្គលិក KPI របស់ performance របស់ផ្នែកនីមួយៗអញ្ចឹងតាមប្រភេទ nature ហើយអញ្ចឹងទៅយើងអាច generate នៅពិន្ទុរួមមួយថាតើយើងអាចយើងបានធ្វើការនឹងល្អឬក៏មិនល្អអញ្ចឹងโอเคឥឡូវត្រឡប់មកមេត្រឡប់មកមេរៀននេះវិញតកតងជាមួយនឹង policy clear policy អញ្ចឹង characteristic of annual objective គឺទី1ត្រូវតែ measurable វាស់បានហើយពាក្យថាវាស់បានគឺពិបាកណាស់យើងវាស់ទឹកចិត្តយើងវាស់អតចរិតយើងវាស់សិលធម៌គឺពិបាករស់ថាតើយើងយកអីទៅវាស់ហ្នឹងណា measurable consistent reasonable challenging clear communicated throughout the organization ទាំងអស់ហ្នឹងគឺជាចរិតលក្ខណៈរបស់ annual objective ហើយនេះសំខាន់ appropriate timeand accompanied by commensurate reward and sanction យើង measure បាន consistent មាន reason មាន challenge clear ហើយយើងបាន communicate ទៅផ្នែកផ្សេងផ្សេងទៀតប៉ុន្តែត្រូវមានក្នុងពេលវេលាសមស្រប time bound ហើយទៅភ្ជាប់ជាមួយនឹង reward និង sanctionជាមួយនឹង reward ហើយនឹងការដាក់ពិន័យយើងអត់អាចដូចគ្នាបានទេទាំងអស់ហ្នឹងគឺជា characteristic របស់ annual objective Too often objectives are stated in generality with little operational usefulness ឧទាហរណ៍ដូចជា to improve communication to improve performance are not clear specific or measurable អញ្ចឹងនៅ objective annual objective ខ្លះគឺអត់ច្បាស់ទេគឺមានលក្ខណៈទលំទលាយមានលក្ខណៈទលំទលាយហើយកាលណាទលំទលាយអញ្ចឹងទៅគឺវាស់អត់បានឧទាហរណ៍ថាគាត់ថា improve communicationប៉ុន្តែអត់ quantify ទេប៉ុន្តែធ្វើឲ្យ communication ហ្នឹងល្អប្រសើរឡើងអញ្ចឹងប្រសើរក្នុងកម្រិតណាប្រសើរយ៉ាងម៉េចប្រសើរក្នុងកម្រិតណាប្រសើរយ៉ាងម៉េចគឺអត់វាស់បានត្រួតពិនិត្យអត់បានធ្វើ performance ល្អជាងមុនប៉ុន្តែអត់មាន KPI នៅក្នុងការវាស់អញ្ចឹងយើងវាស់យ៉ាងម៉េចអញ្ចឹង statement ទាំងអស់ហ្នឹងគឺมันត្រូវបានលើកទឹកចិត្តឲ្យយកមកប្រើនៅក្នុងការដាក់ចេញជា annual objective ទេចាត់ទុកថាវា not clear អត់ច្បាស់
hay measure ở bạn ở ảnh của bạn hay bịa tham maximize minimize as soon as possible should be avoid thực chi viền á ưu tiên hoàn thành nhóm năng thuê ở lật tập hiệp nhóm năng phân phái ai thuê chi ai ban lũ ai ban tràn chi áp bạc bạc mà chi áp tệ bạc mà nhưng chẳng bịa tổng ổn năng cứ cứ tự ọt ai pra nực nông ca thua strategic and new objective của đó rồi có thua strategic phan ca dự tựa xa của đó có kê ọt khu pra đi thì bố viên vô ọt ba anh thật ta maximize ạ tệ parima nông cầm rật nà minimize nông cầm rật nà hay lươn đã ạ chơi được ba nông cầm rật nà chẳng biệt ổng ọt nâng cứ trời chi viên a need of clear policies. Annual objective should be supported by clearly stated policy. Annual objective should be supported by clearly stated policy. It is important to tie rewards and sanctions to annual objective so that employees and manager understand that achieving objective is critical to successful strategy implementation. Những cái này cứ kê trong ai dân chọc annual objective នឹងជាមួយនឹង reward ថាណែបើសិនជាសម្រាប់ annual objective នឹងបានក្រុមហ៊ុននឹងផ្តល់ជូនឲ្យអ្នកទាំងអស់គ្នាទៅលេងនៅហុងកុងទៅលេងនៅតៃវ៉ាន់ទៅលេងនៅអូស្ត្រាលីឧទាហរណ៍អញ្ចឹងយើងត្រូវភ្ជាប់ជាមួយនឹង reward ឬក៏ sanction បើធ្វើអានឹងអត់បានទេត្រូវទទួលយ៉ាងម៉េចកាត់តែខែឬក៏កាត់នៅ incentive មួយចំនួនឬក៏ត្រូវធ្វើម៉េច អញ្ចឹងត្រូវចងជាមួយនឹង reward ហើយនឹង sanction. Typically annual objective do not guarantee successful strategy implementation. ដូចគ្នាដែរគឺបើសិនជាយើងមាន clear annual objective ក៏មិនធានាអំពីភាពជោគជ័យនៅក្នុងការអនុវត្ត strategy ដែរ but they do increase the likelihood that the person and organizational aim can be accomplished. ប៉ុន្តែយ៉ាងហោចណាស់អត្រានៅក្នុងការទទួលបានជោគជ័យគឺមានខ្ពស់មានខ្ពស់អត្រាក្នុងការទទួលបានជោគជ័យគឺខ្ពស់ policies គោលនយោបាយrefer to specific guideline methods procedure rules forms and administrative practices established to support and encourage work towards stated goal អញ្ចឹងគោលនយោបាយគឺសំដៅទៅលើ guideline methods procedure rule form ឬក៏ការអនុវត្តវិធានរដ្ឋបាល to support theto support and encourage work toward a stated goal. ចឹងគោលនយោបាយគឺមានន័យថាអញ្ចឹង policy នយោបាយមានន័យថាអញ្ចឹង. Many organizations have a policy manual that serves to guide and direct behavior. ក្រុមហ៊ុនជាច្រើនគឺគេមានសភៅ policy របស់គេដើម្បីជា guide ដើម្បីជាមគ្គុទ្ទេសក៍នៅក្នុងការដឹកនាំ behavior នៅក្នុងការអាកប្បកិរិយារបស់អង្គភាពbehavior បុគ្គលិក behavior manager behavior stakeholder ទាំងអស់នៅក្នុងអង្គភាពអញ្ចឹងគេមាន manual policy ខ្លាំងខ្លះយើងប្រាប់ពាក្យថា internal regulation បទបញ្ជាផ្ទៃក្នុងអញ្ចឹងបទបញ្ជាផ្ទៃក្នុងនិង policy manual គឺដូចគ្នា policy can apply to all division and departmentpolicy គឺអាច apply ទៅ division ហើយនិង department ខុសៗគ្នាហើយpolicy ពីក្រុមហ៊ុនមួយខុសពី policy ក្រុមហ៊ុនមួយទៀតឧទាហរណ៍ក្រុមហ៊ុនខ្លះ policy របស់គាត់គឺគាត់អត់ឲ្យដើម្បីសម្រេចបាននៅគោលដៅ objective រយៈពេលខ្លីរយៈពេលមួយឆ្នាំហ្នឹងគឺគាត់ ban employee from accessing their personal social media site during working hours អញ្ចឹងគាត់មាន policy មួយគឺអត់ឲ្យបុគ្គលិកនឹងលេង Facebook chat នៅក្នុងម៉ោងការងារទេអូខេនេះជា policy មួយដើម្បីគាត់សម្រេចបាននៅគ
cô đã dạy về play. Ok, mỗi tiết ưu tiên hoa này clear policy. Nhưng cái thay dương xung ra đập trăm mệt tí tới hay cho một vấn cứ dương năng sức xam vì ưu tiên hoa này. Clear policy. Sure that self person do not place too great an emphasis in certain area. TP beginning in January 2017, this division will return to its employee 5% of its gross revenue in the form of Christmas bonus. This policy could increase employee productivities. Nong con yo mai phoke nung kư na pe na dal lu achieve tatul chong ye tha achieve target kư employee tatul ban 5% nei cross revenue che in the form of Christmas bonus. Beginning in January 2017, inventory level carry and warehouse will be decreased by 30% in according with a just-in-time manufacturing approach. This policy should reduce production expense and test free fund for increased marketing effort. Okay, ni kurang tai chi utihote. Okay, tiếp tục chúng mới nâng ca anu wat nâng phan ca yudh sa. Cứ kang phnai manager trực chlai top nâu ca bánh chai nâng thun thiên. Hay nó không thân thiên, không ổng cập hiếp, nó không khổng hôn cái bàn chạy chỉ buồn. Vì muốn mình tập bấy thế, và lấy time technological resources mỗi tiết. Chứ mình financial resource, physical resource, human resource, nâng technological resource. Resource allocation, cứ ai ឲ្យ និយម ន័យ ថា ជា ការ បែង ចែក នៅ ទ្រព សកម្ម ឬ ទ្រព របស់ ក្រុម ហ៊ុន asset របស់ ក្រុម ហ៊ុន ទៅ កាន់ ផ្នែក product តំបន់ segment according to priority established by annual objective អញ្ចឹង អាស្រ័យ ទៅ លើ priority អតិភិប ហេតុ នេះ មិន យើង ប្រើ ពាក្យ អតិភិប ពី ព្រោះ មិន មែន គ្រប់ សកម្មភាព ទាំង អស់ សត្វ តែ trâu chi sắt trâu sắt tại trâu chi sakam phiep atipiep ti ưng chưng trâu list down phan ka sakam phiep hai phan ka sakam phiep na đe chi atipiep khư jeung nang trâu pdal chuun nou resource nou thon thien aich chi thon thien manuh thon thien rai vathu physical resource rư ko thon thien bachaik vichea ហើយបញ្ហាមួយទៀតនៅក្នុងការបែងចែកធនធាននេះគឺ is often ជារឿយៗគឺភាគច្រើនមានការ bias ការលំអៀងដោយសារបញ្ហានយោបាយផ្ទៃក្នុងឬក៏កត្តាបុគ្គលជាជាងការផ្ដោតលើការ analysis ការវិភាគត្រឹមត្រូវអញ្ចឹងដែរមានអង្គភាពខ្លះគឺគាត់បើសិនជាប្រធានឬក៏អគ្គនាយករបស់គាត់យល់អំពីសារៈសំខាន់នៅក្នុងការធ្វើ analysis ការវិភាគការទទួលព័ត៌មានការវិភាគអីហ្នឹងគឺអត់បញ្ហាទេប៉ុន្តែបើសិនជាគាត់អត់ចូលចិត្តទុកដាក់លើបញ្ហាហ្នឹងទេគាត់ធ្វើតាមអារម្មណ៍ធ្វើតាមនយោបាយនៅក្នុង office គឺមានន័យថា strategic implementation ឬក៏ការបង្កើតនៅ annual objective ក៏ដូចជា policy ហ្នឹងគឺមិនទទួលបានជោគជ័យប្រមាណទេពីព្រោះresource allocation is bias មានន័យថាលំអៀងអញ្ចឹងការភាពលំអៀងគឺជាទូទៅតែងតែនាំឲ្យមានបញ្ហា conflict នៅក្នុងអង្គភាពអញ្ចឹងដូចជាយើងបានជជែកគ្នាខាងដើមដែរតកតងជាមួយនឹង conflict នេះគឺបណ្ដាលមកពីការមិនយល់គ្នានៅក្នុងអង្គភាពហើយការមិនយល់គ្នានឹងគឺមានពីរលក្ខណៈទៅទៀតលក្ខណៈទី1បើសិនជាការមិនយល់គ្នាក្នុងគោលបំណងធ្វើឲ្យក្នុងន័យសព្ទថាបណាដែលធ្វើឲ្យក្រុមហ៊ុនមានការរីកចម្រើនអាហ្នឹងជារឿងមួយល្អប៉ុន្តែបើសិនជាចំនួនកើតឡើងដោយសារតែការដណ្ដើមនៅផលប្រយោជន៍គ្នា
ឬក៏ការធ្វើការអនុវត្តយុទ្ធសាស្ត្រថ្មីធ្វើឲ្យបាត់ផលប្រយោជន៍របស់ក្រុមយើងឬក៏ខ្លួនយើងផ្ទាល់ហើយយើងធ្វើការតវ៉ាយើងធ្វើឲ្យមានចំនួនអាហ្នឹងគឺជាបញ្ហាដែលនាំឲ្យមានការរាំងស្ទះនៅក្នុងការអនុវត្តនៅផែនការយុទ្ធសាស្ត្រហើយជាទូទៅបើសិនជាការជជែកគ្នាក្នុងន័យស្ថាបនាមានន័យថាចំនួនប៉ុន្តែចំនួនក្នុងន័យធ្វើឲ្យមានការរីកចម្រើនទាំងអស់គ្នានឹងគឺជាទូទៅគឺមានការជួបគ្នាទៅលើការសម្រេចចិត្តថាតើត្រូវតែផ្ដោតទៅលើចំណេញរយៈពេលវែងឬក៏ចំណេញរយៈពេលខ្លីថាតើយើងត្រូវផ្ដោតទៅលើprofit margin ឬក៏ត្រូវផ្ដោតទៅលើ market share ត្រូវផ្ដោតទៅលើ market development ឬក៏ market penetration តើតើយើងត្រូវធ្វើការឆ្ពោះទៅរក growth ឬក៏ stability high risk ឬក៏ low risk អាហ្នឹងគឺនាំឲ្យមានការខ្វែងគំនិតគ្នា bet ហ៎ជាទូទៅចំនួនគឺមិនអាក្រក់ទាំងអស់ទេប៉ុន្តែលេខ conflict may signal apathy អានេះជា statement មួយដែលយើងគួរចាប់អារម្មណ៍លេខ conflict may signal apathy ហើយនេះហើយគេថាចំនួនអត់សូវល្អទេប៉ុន្តែមិនមែនគ្រប់ចំនួនទាំងអស់សុទ្ធតែមិនល្អដែរអូខេអញ្ចឹង conflict not always bad lack of conflict may signal apathy មានន័យថាបើសិនជាខ្វះនៅចំនួនគឺបង្ហាញថាអត់មានការមានបង្ហាញនៅភាពប្រងើយកន្តើយនៅក្នុងអង្គភាពអញ្ចឹងម្នាក់អត់សូវល្វីល្វល់ប្រងើយជាមួយក្នុងអង្គភាពអញ្ចឹងវាអត់សូវមានចំនួនទេមានចំនួនដោយសារតែនាំគ្នាគិតគូពីអង្គភាពប៉ុន្តែបើសិនជាចំនួនមកបែបទៀតអានឹងយើងអត់និយាយទេយើងនិយាយអំពីចំនួនដែលនាំឲ្យអង្គភាពរីកចម្រើនចំនួន can energize opposing group to actionអញ្ចឹងបើសិនជាយើងគ្រប់គ្រងចំនួនបានគឺធ្វើឲ្យក្រុមពីរដែលខ្វែងគំនិតគ្នានឹងអាចធ្វើការជាមួយគ្នាបានហើយចំនួនធ្វើឲ្យ manager identify problems អញ្ចឹងក្នុងកន្លែងនេះប្រហែលជាគ្នាយើងដែលជាអ្នកដែលកាន់តួនាទីជា manager ជាអ្នកដែលធ្វើការសម្រេចចិត្តជាអ្នកដែលមើលការទទួលខុសត្រូវជា supervisor ទាំងអស់ហ្នឹងយើងធ្លាប់ដឹងហើយកាលណា manager យើង sided យើងកាន់ជើងម្ខាងគឺធ្វើឲ្យមានការអអន់សពន់ចិត្តគ្នាហើយមានការសងសឹកគ្នានៅក្នុងអង្គភាពហ្នឹងតែម្ដងអញ្ចឹង manager កាលណាមាន conflict អញ្ចឹងត្រូវព្យាយាមធ្វើជាអញ្ញាកណ្ដាលហើយព្យាយាមកំណត់នៅបញ្ហាពីចំនួនហ្នឹង identify problem and solution ហ្នឹងត្រូវដាក់ចេញទៅនៅដំណោះស្រាយអូខេmatching structure with strategies ក្រៅពីចំនួនបញ្ហាមួយទៀតគឺបញ្ហាត្រូវភ្ជាប់ឬក៏ផ្គូផ្គង organizational structure រចនាសម្ព័ន្ធគ្រប់គ្រងរបស់អង្គភាពជាមួយនឹង strategy ព្រោះ strategy ខ្លះធ្វើឲ្យមានការរុះរើរចនាសម្ព័ន្ធអង្គភាព changes in strategiesoften require a change in the way an organization is structured because number one structure largely dictate how objective and policy will be established example objective and policy established under a geographic organizational structure are couched in geographical terms second structure dictate how resource will be allocatedIf an organization structure is based on customer group, then resources will be allocated in that manner. Structure should be designed to facilitate the strategic pursuit of a firm and therefore follow strategy. When a firm changes its strategy, the existing organizational structure may become ineffective. ចឹងឡើយនេះសំខាន់នៅពេលណាដែលក្រុមហ៊ុនឬក៏អង្គភាព
ធ្វើការផ្លាស់ប្ដូរនៅយុទ្ធសាស្ត្ររចនាសម្ព័ន្ធអង្គភាពដែលមានបច្ចុប្បន្នហ្នឹងគឺអត់អាច effective បានទេអត់ទទួលបានប្រសិទ្ធភាពទេអញ្ចឹងត្រូវមានការផ្លាស់ប្ដូរដែរហើយវាមានសារៈសំខាន់ហើយទីមទីឲ្យមានការផ្គូផ្គងរចនាសម្ព័ន្ធជាមួយនឹងផែនការយុទ្ធសាស្ត្រក៏ព្រោះតែ structure រចនាសម្ព័ន្ធអង្គភាពហ្នឹងគឺជាទូទៅគេបង្កើតឡើងដើម្បីធ្វើការឲ្យសម្រេចបាននៅគោលដៅនៅគោលដៅអញ្ចឹងកាលណាគេផ្លាស់ប្ដូរគោលដៅមានន័យថា structure ហ្នឹងគឺត្រូវផ្លាស់ប្ដូរដែរហើយមួយទៀតមាន head call ខ្លះគោលដៅនៅក្នុងការរៀបចំនៅរចនាសម្ព័ន្ធអង្គភាពហ្នឹងអង្គការចាត់តាំងឬក៏គេហៅorganizational structure គឺធ្វើឡើងតាមរយៈ geographic មានន័យថាតាមតំបន់ឧទាហរណ៍ថាប្រធាន division ទី1ប្រធានតំបន់1តំបន់2 zone A zone B អញ្ចឹងបើសិនជាយើងផ្លាស់ប្ដូរ zone អញ្ចឹងមានន័យថា organizational structure ហ្នឹងក៏ត្រូវផ្លាស់ប្ដូរដែរ Okay យើងបានបញ្ចប់ part 1ឥឡូវយើងចូល part 2មេរៀនសូជា implementation ដែរប៉ុន្តែនៅក្នុង part 2នេះគឺយើងនិយាយអំពីផ្នែក marketing យើងនិយាយអំពីផ្នែក finance accounting យើងនិយាយអំពីផ្នែក research and development យើងនិយាយអំពីផ្នែក management information system MIS នឹងនិយាយអំពី production and operation issues និងចុងក្រោយគឺ human resource issues អូខេអញ្ចឹងនៅពេលណាដែលយើងដាក់ចេញនៅយុទ្ធសាស្ត្រថ្មីគឺខាងផ្នែក marketing ត្រូវឆ្លើយតបត្រូវ respond ហើយក្នុងនោះមាន advertisement ដែលសំខាន់ជាងគេបើសិនជាក្រុមហ៊ុនហ្នឹងគាត់ទោះបីគាត់ជ្រើសរើសនៅប្រភេទ strategy មួយណាក៏ដោយក៏ផ្នែក marketing ដើរតួនាទីសំខាន់នៅក្នុងការអនុវត្តនៅ strategy ហ្នឹងពីព្រោះ marketingគឺជាអ្នកដែលរកចំណូលឲ្យមកក្រុមហ៊ុនហើយផ្នែកសំខាន់នៃ marketing គឺ advertisement គឺការផ្សាយពាណិជ្ជកម្មហើយឥឡូវនេះការផ្សាយពាណិជ្ជកម្មយើងមាន traditional advertisement និង new media ការធ្វើ advertisementតាម new media ហើយយើងមាន digital ទៀតភាសាសភៅនេះគឺសរសេរនៅឆ្នាំ2017 digital media អត់ទាន់ខ្លាំងទេប៉ុន្តែឥឡូវនេះគឺយើងមាន digital marketing ទៀត digital marketing គេធ្វើម៉េចខ្ញុំ engage ជាមួយនឹងមិត្តភក្តិខ្ញុំម្នាក់គាត់ជា consultant marketing digital marketing អញ្ចឹងគាត់ share ថា Facebook គឺគាត់មានអ្នកទាំងអស់គ្នាដែលមានគ្រួសារលក់អនឡាញណាអញ្ចឹងយើងដឹងគាត់ប្រើ Facebook Boost ដើម្បីផ្សព្វផ្សាយនៅផលិតផលរបស់គាត់អញ្ចឹងនៅពេលដែលគាត់ផ្សព្វផ្សាយនៅផលិតផលរបស់គាត់អនឡាញតាមរយៈ marketing តាមរយៈ Facebook Boost ទីមួយគាត់ចំណាយលុយទីពីរគាត់ត្រូវដឹង tool នៅក្នុង Boost ហ្នឹងឧទាហរណ៍ដូចថាភេទថាតើយើងបើសិនជាលក់កាបូបឲ្យមនុស្សភេទប្រុសភេទស្រីឬក៏ទាំងពីរភេទទី2 area geographical area ភូមិសាស្ត្រថាតើលក់នៅភ្នំពេញលក់នៅខេត្តឬក៏តំបន់ណា
ទី3អាយុថាតើកម្ពុជារបស់យើងចង់លក់ឲ្យមនុស្សអាយុប្រមាណពីអាយុប្រមាណទៅអាយុប្រមាណអូខេហើយមួយទៀតឧទាហរណ៍ដូចជាចំណងចំណូលចិត្តថាតើយើងចង់ឲ្យ boost នឹងធ្លាក់ឬក៏បញ្ជូនទៅដល់អ្នកដែលមានចំណងចំណូលចិត្តរបៀបម៉េចអីចឹងណាអញ្ចឹងដោយសារ Facebook គាត់ប្រើ AI Artificial Intelligence អញ្ចឹងគាត់អាច generate ព័ត៌មានទាំងអស់ហ្នឹងបានអូខេជា digital marketing មួយមួយទៀតក្រុមហ៊ុនមួយហ្នឹងគឺគាត់ជាក្រុមហ៊ុនប្រភេទក្រុមហ៊ុនទូរស័ព្ទទេអញ្ចឹងធម្មតាក្រុមហ៊ុនទូរស័ព្ទគាត់មានលេខទូរស័ព្ទរបស់យើងទាំងអស់ហើយនៅពេលដែលយើង register SIM card គឺយើងប្រាប់គេពីភេទឈ្មោះអាសយដ្ឋានហើយអាយុរបស់យើងអញ្ចឹងមានន័យថាក្រុមហ៊ុនទូរស័ព្ទគេដឹងព័ត៌មានទាំងអស់ហ្នឹងក្រុមហ៊ុនទូរស័ព្ទដោយសារតែច្បាប់របស់យើងគឺអត់មានសិទ្ធិលក់ព័ត៌មានហ្នឹងឲ្យទៅជនទី3ទេអញ្ចឹងគាត់បង្កើតកូនក្រុមហ៊ុនមួយអញ្ចឹងណាកូនក្រុមហ៊ុនមួយដើម្បីធ្វើ digital marketing អញ្ចឹងគាត់ engage ជាមួយនឹងរោអតិថិជនផ្សេងផ្សេងទៀតដើម្បីគ្រប់គ្រងសេវាកម្មរបស់គាត់របៀបដែលគេធ្វើហ្នឹងគឺចាប់អារម្មណ៍មែនតើហើយខ្ញុំទៅរៀនដែរ digital marketing ហ្នឹងឧទាហរណ៍ថាគាត់ engage ជាមួយនឹងក្រុមហ៊ុននាំចូលប្រេងឆាមក Healthy Chef ចុះណាជាឧទាហរណ៍ទេហើយក្រុមហ៊ុន Healthy Chef នេះគឺចង់លក់ចង់ promote ឬក៏ចង់ធ្វើការផ្សព្វផ្សាយទៅដល់ស្ត្រីមេផ្ទះអូខេស្ត្រីមេផ្ទះដែលមានអាយុចាប់ពី18ឆ្នាំដល់40ឆ្នាំហើយស្ត្រីមេផ្ទះអាយុ18ទៅ24ឆ្នាំមានតែស្ត្រីមេផ្ទះជាភេទស្រីនៅផ្ទះអត់ធ្វើដំណើរទៅណាហើយមានអាយុពី18ដល់40ឆ្នាំអញ្ចឹងក្រុមហ៊ុនទូរស័ព្ទធម្មតាគាត់មានទិន្នន័យទាំងអស់ហ្នឹងអញ្ចឹងនៅពេលណាដែលគាត់ engage ជាមួយនឹងក្រុមហ៊ុនប្រេងនាំចូលប្រេងគាត់ចង់ធ្វើ advertise ចង់ឲ្យស្ត្រីមេផ្ទះទាំងអស់ទទួលបានសារមួយតាមប្រព័ន្ធទូរស័ព្ទថានឹងមាន promotion hashtag មាន promotion នៅថ្ងៃទីប្រហែលទីប្រហែលទិញប្រហែលថែប្រហែលអីចឹងណាបានរង្វាន់អញ្ចឹងក្រុមហ៊ុនគាត់ធ្វើ analyze ក្រុមហ៊ុន digital marketing គាត់ធ្វើ analyzeដើម្បីឲ្យអតិថិជន target market របស់គាត់ឆ្លើយតបជាមួយនឹង target market របស់គាត់បានគាត់ត្រូវជ្រើសរើសថាគាត់ធ្វើការIT គាត់ធ្វើការធ្វើអីគេនៅពេលណាដែលយើងដូចយើងឆ្នោតផ្សងសម្ដែងអញ្ចឹងគាត់ចាប់ដាក់ screen ឬក៏ set function ថាโอเคឲ្យឃើញតែ short ណាយើងប្រាប់វា short យើង short លេខទូរស័ព្ទណាដែលជាភេទស្រីអញ្ចឹងអ្នកដែលប្រើប្រាស់ប្រព័ន្ធ smart ឧទាហរណ៍ស្រីទាំងអស់ដែលប្រើប្រាស់ប្រព័ន្ធ smart រាប់លានអ្នកហើយអ្នកនៅភ្នំពេញអញ្ចឹងជ្រើសរើស location នៅភ្នំពេញអញ្ចឹងឃើញប្រមាណ40អ្នកអញ្ចឹងទៅនៅភ្នំពេញអ្នកដែលមានអាយុពី18ដល់40ឆ្នាំអញ្ចឹងគាត់មានប្រមាណ10000នាក់អញ្ចឹងទៅ18ដល់40ឆ្នាំចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍គឺជាស្ត្រីមេផ្ទះនៅក្នុងអត្តសញ្ញាណប័ណ្ណយើងអត់ដាក់ថាមុខរបរជាស្ត្រីជាមេផ្ទះអ្នកធ្វើការយើងអត់បានដាក់ទេនៅក្នុងអត្តសញ្ញាណប័ណ្ណអញ្ចឹងថាតើក្រុមហ៊ុនគាត់ធ្វើម៉េចដើម្បីដឹងថាស្ត្រីដែលមានអាយុពី18ដល់40ឆ្នាំជាស្ត្រីមេផ្ទះឬក៏អត់អញ្ចឹងគាត់មើលគាត់មើលតាម signal ទូរស័ព្ទគាត់បើសិនជាស្ត្រីនោះអត់ចេញពីផ្ទះក្នុងរយៈពេល4ឬក៏5ម៉ោងក្នុងមួយថ្ងៃគាត់ចាត់ទុកថាស្ត្រីនោះជាស្ត្រីមេផ្ទះអញ្ចឹងគាត់ screen មកនៅសល់ឃើញតែអូខេរកប្រមាណ1000នាក់ទេដែលអត់ចេញពីតំបន់ហ្នឹងពោះទូរស័ព្ទគាត់អាច detect បានហើយមិនដឹងគាត់ប្រើបច្ចេកវិទ្យាមកទេខ្ញុំអត់ស៊ីជម្រៅប៉ុន្តែគេធ្វើបានគេអាច identify ថាមនុស្សហ្នឹងអត់បានចេញពីផ្ទះក្នុងរយៈពេល4ម៉ោងចាត់ទុកថាជាស្ត្រីមេផ្ទះអញ្ចឹងក៏គាត់ផ្ញើសារចូលភព
chôn giống nẹt đã tụ bàn xa nó quật đơn thả has a chef ủ thì họ nâng phương promotion được ngày đi ngày đi tinh và màn thay và màn chẳng từ nít cứ chia phần này mùi này digital marketing hay vì miền sơn ra sông khánh để xa tài vì muốn nơi con ca ăn vọt nơi strategic marketing vì muốn cứ riêng pra traditional advertisement tam tu tu tam bị chịu tam cái sai tam ấy vận tải chỉ tu tới tầm chấm nôn nè để mơ tu tu tam bị chịu hay nâng an cái sai cứ miền ca lại cho dân công hôn đi mua mỗi thời tại phát đồ nơi tích nơi thị xác nó không cao thua advertisement bỏ luôn chẳng hãy bán phát marketing cứ miễn giả dùng khả năng nơi không cao cho lại tập cho mùi nâng strategy thamay rồi bỏ ông cập hiệp hãy không nốt cứ tại Spanh dô lòng phí digital marketing rồi có marketing tam new media thưa quý digital marketing này là của miền sang bài mảnh chẳng cái cục công đại phương hái được vào hàng cả cái tầm hiệp chọn thế đối chỉ miền mặt chân năm pi chân năm ấy được không miền pi mặt chân pi chân năm ấy để cầm hôn khác và đặt phương nắng của miền cam vị thi muối nắng cứ ưu tiên tha cầm hôn cả sang tô táo quạt trong quạt bao bà cả tham mây nở khăn phô sản chảy ưu thế hóa nữa nhưng quật trong tập nè đập bòn nâng tha lâu ní cả sang total nâng chập làm sủng phốt nở ngày mui khai buồn ưu thế hóa pi pòn phai pi nhưng quật engage trong hôn digital marketing nhưng hay trong hôn nâng cứ quật nâng splash nâng bằng nhà message nâng từ đó nè để ruột nở đập bòn phô sản chảy nâng đúng không từ ban phô miền nâng chẳng giống mình đi tham mệnh mình đi tham marketing là lấy tìm tia tìm mối và chạy cái tế tìm pi net analyze net để thu ca bị kiện ưu thì họ tha miền mối thiện của chạm ở rộng đấy cầm hôn mối quật lụ preng mà sân lan preng sân đó nè còn tay mà sân sầm rạp lan thùng tập hết truck tập hết lan thùng chúng quan trọng ao này để bạc làm đúng không? Đừng tha cầm hôn thay nên cứ miên nom chol làm đừng mạo. Chúng tìm mối nẹt bạc làm, ảnh dụ mán cứ cầm hôn quật miên này. Để sao quật chỉ cầm hôn tu sắp chứng quật miên ai cái sao đúng không? Vấn đề sủng nô su tha ta nẹt quật chỉ nẹt bạc làm cứ thở mơ giống mình. Chúng có tha đập bay đừng tha quật bạc làm. Dương mơ tới bà sân chìa nóng dạp bê thu thông đá tu sập khỏi dương cư để thạch bàn thạch dương nơi mà cái lái như khỏi dương travel chẳng á nè dương nóng dạp bê buôn rồi bay rồi gặp buôn máu còn ọt nơi mà cái lái nhá dương mình đây thạch quạt chìa nẹp bạc là này rồi còn nẹp phương đồng là dương quạt bánh mạch xịt từ cổng ở tệ địch chôn rồi cổng cổ đá đồng hòa nâng chúng mình mình thay vì tìm tia mình nè analyze nè thuộc cả việc phía đảm bay trải top chỉ mỗi năng đồng rời cả để được chuyển mỗi khó khăn như năng và chúng mình tập chế bón ở nơi sọc mai chúng mình có hồn để thuê digital marketing những hai hay bạn miền hai nhâm trăm cả vì một cái chi MIS dương miền bắc thiên là bọt mũi là vậy thì security rừng mùi vào privacy rừng mùi vào cả cà phê chụp cà phê đã lớn đẹp pra. Hay bộ miền là của miền sang bài bánh kia và vừa tới với đôi chị bẹp bọn là cả giờ tình đấy thì của bộ miền là bọn và đẹp pra chịp xét từ đời cà phê pra thì bà tù sạp chẳng ta thì bẹp bọn ấy chụp mùi là chụp cà phê rừng mùi vào đời xa chứ hoàn toàn miền chụp cà phê này là ba đối cụ lọc miền và sát bẹp bọn nâng tệ chôn bọc vào hồn open net nâng hay chẳng cơm hồn gọt chè tài và thử chẳng tới nâng cư gọi nhóm mấy bẹp bọn phải lời chụp bạc nâng Tết tương chủ mối nâng policy nâng cư tí mối cư kê ọt ai lụa ai từ third party chôn tịp bấy nâng
គេដល់ឲ្យលក់ទេប៉ុន្តែក្រុមហ៊ុនអាចប្រើប្រាស់បានព្រោះគាត់អត់លក់ទេប៉ុន្តែគាត់បង្កើតក្រុមហ៊ុនកូនជាប័ណ្ណសម្ព័ន្ធរបស់គាត់ដើម្បីប្រើប្រាស់ទិន្នន័យទាំងអស់ហ្នឹងអញ្ចឹងហើយណាមួយទៀតយើងក៏អត់មានអត់ទាន់មានច្បាប់ Cyber Crime អក្រិតកម្មតាមបទបច្ចេកវិទ្យាហ្នឹងយើងក៏អត់ទាន់មានច្បាប់ហ្នឹងដែរអញ្ចឹងរងថ្ងៃនេះដូចជាយើងនៅប្រើ Facebook យើងនៅប្រើដែលគេលក់ទិន្នន័យរបស់យើងឲ្យទៅក្រុមហ៊ុនទី3ហ្នឹងគឺមានច្រើនប៉ុន្តែយើងអត់មានយើងអត់អាចខាត់ Facebook ថាកុំឲ្យយកទិន្នន័យយើងលក់ណាឧទាហរណ៍ថា Facebook Boost ដែលគាត់ដឹងអំពីឥឡូវនេះសំបីតែខ្ញុំជជែករឿងទូរស័ព្ទឬក៏ខ្ញុំ search មើលទូរស័ព្ទឃើញទូរស័ព្ទមកទាំងអស់នៅក្នុងnew feed របស់ខ្ញុំក្នុង Facebook ឃើញតែទូរស័ព្ទហើយបើសិនជាខ្ញុំ message សួរគ្រួសារខ្ញុំថាចង់ទៅញ៉ាំអីអញ្ចឹងក៏វាចាប់បានទៀតថាយើងកំពុងថាចង់ទៅបានអីអញ្ចឹងវា offer អា product ទាំងអស់ហ្នឹងមកអញ្ចឹងគឺជាការលក់នៅផ្នែក marketing មួយដ៏សាហាវដែលគ្រាន់តែយើងនិយាយផ្ទៃក្នុងយើងក៏គាត់អាចដឹងបានដែរអញ្ចឹងមានន័យថារឿង privacy security តាមប្រព័ន្ធ internet នេះគឺមានកម្រិតមែនតើបាទអរគុណបាទអញ្ចឹងត្រឡប់មកមេរៀនយើងវិញគឺ strategic marketing issues គឺយើងត្រូវ respond ខាងផ្នែក marketing គឺត្រូវ respond ជាមួយនឹង strategies ហើយទី1គឺ advertising ហើយ advertising ដោយសារតែយើងមាន trend នៅក្នុងការធ្វើ digitalization ការធ្វើ digital នៃកម្មអញ្ចឹងគឺត្រូវតែប្រើប្រាស់នៅ media ថ្មី new media ដូចជា Facebook Twitter ឬក៏ TikTokឥឡូវយើងមាន TikTok ទៀតអញ្ចឹងយុទ្ធសាស្ត្រនៅក្នុងការ annual objective គឺមានន័យថាមានការប្រែប្រួលព្រោះយើងមាន strategic planning ហើយក្នុង strategic planning យើងត្រូវមាន annual objective តាមផ្នែកមួយមួយអញ្ចឹង annual objective នៅក្នុងផ្នែក marketing លើការធ្វើ advertisement ហ្នឹងគឺត្រូវតែប្រើប្រាស់នៅ new media ឬក៏ media ថ្មីដើម្បីធ្វើការផ្សព្វផ្សាយokay social media marketing social media marketing ជាផ្នែកមួយនៃ digital marketing ដែរគឺយើងធ្វើការផ្សព្វផ្សាយតាម social media ហើយក្នុងនោះក៏យើងមាន company websites ជាទូទៅតាមបរិបទសង្គមទេដូចជានៅស្រុកខ្មែរយើងអតិថិជនកម្រ search ពីព័ត៌មានក្រុមហ៊ុនតាម websiteគឺកម្រមែនតើមានប៉ុន្តែមានតិចតួចអញ្ចឹងប៉ុន្តែបរិបទនៅប្រទេសគេផ្សេងៗគឺភាគច្រើនអតិថិជនគាត់មានការយល់ដឹងខ្ពស់គាត់ចង់ដឹងព័ត៌មានគាត់ចង់បានការតំណងអីគាត់ search តាម website ហ្នឹងអញ្ចឹង website មានសារៈសំខាន់នៅក្នុងការទទួលបាននៅ comment ឬក៏ការឆ្លើយតបជាមួយនឹងអតិថិជនពួកគេមានក្នុង website ក្រុមហ៊ុនពួកគេគេមានសាយមួយគេមានទំព័រមួយនិយាយអំពី feedback ណា feedback ឬក៏ comment ចំពោះផលិតផលណាមួយដែលប្រើប្រាស់ហើយ okay and solicit suggestion ហ្នឹងឯងដែលទទួលយកសំណូមពរពីអតិថិជនហ្នឹងប៉ុន្តែយើងក្នុងបរិបទសកលខ្មែរយើងប្រើ social media ច្រើនអញ្ចឹងភាគច្រើនក្រុមហ៊ុនគឺក្រុមហ៊ុនណាដែលផ្លាស់ប្ដូរនៅយុទ្ធសាស្ត្រទីផ្សាររបស់គាត់ពីការប្រើ traditional media ដូចជាកាសែតទូរទស្សន៍ឬក៏វិទ្យុមកជា social media វិញគឺគាត់មានការ active ច្រើននៅក្នុងការឆ្លើយតបជាមួយនឹងអតិថិជនអញ្ចឹងអតិថិជនគាត់មានតម្រូវការឬក៏មានអីអញ្ចឹងគឺគាត់អាច complain គាត់អាចស្នើសុំសួរឬក៏ជជែកគ្នាបានអញ្ចឹងតាមរយៈ Facebook Google Plus យើងមិនសូវប្រើទេ Twitter LinkedIn InstagramPinterest Foursquare ប៉ុន្តែយើងភាគច្រើនប្រើតែ Facebook ទេ New principle of marketing ឥឡូវយើងមាន principle ថ្មីមូលដ្ឋាន marketing ថ្មី The new principle of marketing don't just talk at customer give consumer a reason to participateListen to and join the conversation outside your company website.
resist the temptation to sell instead and attract. Don't control online conversation, let it flow freely. Find a marketing technologist person who has 3 excellent skills. កន្លែងនេះដែលខ្ញុំចង់និយាយបាញ់នឹងគឺអ្នក marketing ឥឡូវគឺត្រូវមាន skill 3 marketing ផង technology ផង social interaction ផង social interaction មានន័យថាឆ្លើយតបជាមួយនឹងអតិថិជនអី and embarrass instant message and chatting អញ្ចឹងគឺត្រូវមានការឆ្លើយឆាតឬក៏ message ភ្លាមៗទៅអតិថិជនពីមុនក្រុមហ៊ុនខ្លះគាត់មាន call center ប៉ុន្តែ call center អត់អាចអត់អាច close ដូច social media អតិថិជនគាត់មានសំណូមពរគាត់ឆាតជាសំឡេងគាត់ផ្ញើជារូបភាពជាវីដេអូបានអញ្ចឹងការទទួលបានការតំណាក់តំណងលើ social media វាមានភាពប្រសើរជាង call center ហើយពេលខ្លះ call center គឺ call អត់លើកទៀតដោយសារតែក្រុមហ៊ុនខ្លះគឺគាត់អត់មាន call center ខ្លួនឯងទេគាត់ជួលក្រុមហ៊ុន call center អញ្ចឹងវាធ្វើឲ្យពេលខ្លះគឺមានបញ្ហាលើផ្នែកបច្ចេកទេសអូខេក្រៅពីការធ្វើ advertising គឺ market segment គឺសំខាន់គឺដោយសារតែនៅពេលដែលយើងដាក់ចេញនូវយុទ្ធសាស្ត្រមកថ្មីអញ្ចឹងពេលខ្លះ market segment យើងគឺត្រូវមានក្រុមថ្មីដែរដូចនេះគេហៅថា market segmentation គឺមានន័យថា is a subdividing of a market into distinct subset of customer according to needs and buying habits អញ្ចឹងយើងធ្វើ market segmentation ការបែងចែកទីផ្សារយើងមិននៅបកថាម៉េចទេប៉ុន្តែយើងអាចយល់បានថា market segment ហ្នឹងគឺជាការបែងចែកបំណែកទីផ្សារការបែងចែកឬក៏ការធ្វើ segment ទីផ្សារឧទាហរណ៍ថាក្រុមមនុស្សចាស់ដែលមានអាយុប៉ុណ្ណេះស្ថិតនៅក្នុងតំបន់នេះជា market segment 1យុវជននៅភ្នំពេញមានអាយុប៉ុណ្ណេះជា market segment 1អញ្ចឹងយើងធ្វើ segmentation ការធ្វើអញ្ចឹងគឺមានន័យថាយើងធ្វើ segmentation គឺ subdividing a market គឺការធ្វើការបែងចែកទីផ្សារ into a distinct subset ទៅជា subset តូចៗ according to the need and buying habit អាស្រ័យទៅលើតម្រូវការអតិថិជនឬក៏ទម្លាប់នៅក្នុងការទិញរបស់អតិថិជនហើយជាទូទៅគេប្រើ market segmentationនៅក្នុងការអនុវត្តនៅយុទ្ធសាស្ត្រmarket segmentation strategies such as market development product development market penetrationand diversification require increased sale through new market and product អញ្ចឹងយុទ្ធសាស្ត្រទាំងអស់ហ្នឹងគឺសិតតតតងជាមួយនឹងការទៀមទាឲ្យមានការកំណើននៅក្នុងការលក់អញ្ចឹងកំណើននៅក្នុងការលក់តាមរយៈទីផ្សារថ្មីនិង product ថ្មីអញ្ចឹងបើសិនជាក្រុមហ៊ុនរបស់យើងជ្រើសរើសយុទ្ធសាស្ត្រណាមួយក្នុងចំណោមយុទ្ធសាស្ត្រទាំងអស់ទាំង3ខាងលើទាំង4ខាងលើហ្នឹងមាន market development product development market penetration ឬក៏ diversification ហ្នឹងគឺត្រូវជា market segmentation allow a firm to operate with limited resource because mass distribution and mass advertising are not required. យើងធ្វើ market segmentation គឺដើម្បីឲ្យ firm to operate with limited resource. ទោះជាទូទៅនៅការផ្សាយពាណិជ្ជកម្ម
cứ cái upside mass production rồi còn phần lật phần lật ở việc thông bên đây tha lệ cả trung tri thông ca chạy chạy tri trung tri thông rồi còn ca subside bên đây cam trung tri thông một tí chương bên đây tha dân phương mà thực segmentation cứ đầm bay bằng cá nơi thì mỗi từ bằng cá nơi phần lật tập hiệp nơi trong trong hồn tp cứ bằng cá nơi trong ca thừa tiếp giá thì bay bằng cá nơi cá đũa thì buồn cứ bằng cá nơi phải chụp nành để đào ong gặp hiệp cá sầm rách chết thừa bằng cách segmentation cứ bằng marketing mix chúng ta để dân riêng marketing riêng một chi marketing cứ dân nâng xoay nâng chủ bật tiền nâng việc marketing mix chi dự tích xa tiếp xa để pra P4 nhá rồi có cái hai marketing mix rồi có cái hai 4P product place promotion price làm mấy lụa phần lật tập hôn mùa chanh bán qua tập product nâng product nâng nguyên tôn là P product nâng lỗ product nâng ad products place tí cái lạnh thì tìm tí ở miền tí cái lạnh lụ nơi nà ạ tí để chôn cột ai vào dương nơi nà hay segment vào dương chìa nà nà promotion cát phơ promotion hay promotion vì miền on sale miền liên stock miền ấy nhắc vì miền này miền chùm nội tôi bỏ promotion hay price cả lụ đầm lại này không cả lụ chỉ tôi tới net marketing đại bậc cái cứ net marketing này nè đại lụa phần lật tập hợp để miền để ở sâu miền côn đảo phía lụa con non lại thôi lụa đại đó là net marketing đại bậc cái tam thiên đại bậc cái cứ lụa côn đảo phía hai lụa con đầm lại thì là nắng quyển chương bên này là à thị trường trở này hay phần marketer nè tìm ra mà bài tiết lụa này hoặc là tiếp không lại thay không anh bảo same same hiện tại thì marketing cũng nên lụa thì họ này mặc cái lệnh bà thấy gì sao tôi tin tin gì vậy ơi lục cụ đi không sao tin gì chứ bông tiền gì mà cô mình vậy sao sao sai giờ tôi lại sai sai rồi đánh mà sư ba đang việc chuyện đo mang bong rồi về chân tiền nhặt cao đi bỏ lì đa anh chơi tạt chân á chuyện đo món gì thử sư ba là ăn khăng mình thử tôi vậy ហើយមកដែរតំបងជំងឺបានសេវាសេវាបងអ្នកគ្រូលីតាគាត់ដល់មកចូលទៅសំខាន់ដល់មេរៀនទំព័រទី21សិស្សមានភ័យ8អ្នកដែរចឹងយ៉ាងណាយ៉ាងណីចែកម្នាក់មួយទំព័របងវិរាបាទទៅមិនមែនទេសេវាចង់មកវាផាត់ផៅចឹងហីបង bong bong đi đá sẽ vá được cái trong món xoài ngà nắng thoa mà đá đấy mẹ là nhóm ấy tôi tới trắng mẹ ăn ê chứ
mình nhóm mất thì đây mình share bị bỏ đi đá sự và trong món để ăn khăn mình chưa đó chân miền xua bóng Việt ra nên xua bóng đa cú chân ra tận nhà khăn đang bị đá tì đó trong tì mọi và bóng Việt ra mình sẽ bắt hết là thả bóng sổ đá sự và bạn giấy sẽ rô đang bị đam đã chọc chọc quá đó sự và rồi thằng nam pơi tình trong tay nên nhưng miền nè score luôn ông tay nữa tham ác tha tới mình đã chọn người tham đã thay sự ban nặc lắm sự ban nặc sáu chứ mà đối với mình nữa khu chơi nhau mình bông bông lị đã sao bông phê ra khó hỏi bông phê ra cao mà chăn toàn miền này nọ sao sao ở lục hồ rất thảo bây giờ thảo cọp comment miền article nên mình nhôm mạch cát là bong chết ở đây còn cái này chung bong long chơi bong long chơi chim alo bạn miệng sơn đi bạn miệng sơn tu tu bạn đặt được du vậy đặt đi lại nào tới mình tập lên luôn năng lượng này đặt ta là cố sẽ đón bóng sẽ mặc soi qua tìm thêm bảy đường slide được mong khai đến lục kê ok ok hãy đặt du nữ ở cái gì vậy chuyện play tay thế nào cô rồi này không gì mẹ anh mình tại vì sao mấy vậy ok alright so là đi cái dương internet mơ 4P nếu có nông marketing strategy như là sang 4P này cứ mean product place promotion hay là price rồi có biết chạy cái thế hay là marketing mix dương product cứ dương product là quality of the product feature and option មើលរូបរាងរបស់ product style brand name packaging ការ workshop product line warranty service level other services ហើយ place គេយើងមើល distribution channels យើងមើលរបៀបនៅក្នុងការចែកចាយដំណើរការនៅក្នុងការចែកចាយផលិតផលDistribution coverage តើតើតំណែងហ្នឹងទៅដល់ណាឬក៏មានតែនៅភ្នំពេញទេតាមខេត្តភូមិភាគឥសានឬក៏ផ្នែកទិសនិរតីអត់មាន outlet location យើងតាំងនៅណាទីតាំងលក់ផលិតផលហ្នឹង sale territories inventory transportation carrier គឺនៅក្នុង place promotion មានយុទ្ធសាស្ត្រ advertisingpersonal selling, sell promotion ហើយនឹង publicity. price មាន price level, discount and allowance, payment terms. អញ្ចឹងនៅពេលណាដែលយើងដាក់ចេញនៅយុទ្ធសាស្ត្រថ្មី 4P P ទាំង4ហ្នឹងគឺមានការផ្លាស់ប្ដូរហើយមានការផ្លាស់ប្ដូរโอเคការធ្វើ market segment គឺតាម geographic គឺយើងអាចធ្វើ market segment តាមភូមិសាស្ត្រអញ្ចឹងយើងចែកជាតំបន់ជាប្រទេសជាទីក្រុងឬក៏ density ប្រជាជនការរស់នៅឬក៏ជា climate demographic លក្ខណៈប្រជាសាស្ត្រគឺតាមអាយុភេទទំហំគ្រួសារ income occupation education religion race nationality psychographic អត់ដឹងបកថាខ្មែរថាម៉េចទេប៉ុន្តែយើងបែងចែក market segment ផ្នែកលើ social class
social class អ្នកមានអ្នកក្រវណ្ណៈណាតើតងមួយវណ្ណៈអភិជនវណ្ណៈឯភិជននៅយើងអត់មានទេបើដូចនៅឥណ្ឌានៅអីគឺគេនៅប្រកាន់វណ្ណៈនឹង social class ឬក៏ personality behavioral ថាតើអរិយបទអតិជននៅក្នុងការទិញផលិតផលហ្នឹងយើងអាចបែងចែក market segment របស់យើងជាអតិជនដែលពួកប្រភេទ occasion ទិញតាមរដូវពពួកអ្នកទិញដែល benefit sort អ្នកដែលរផលប្រយោជន៍ពីផលិតផល user status usage rate loyalty status readiness stage attitude toward product អញ្ចឹងនៅក្នុងការធ្វើ market segment គឺយើងផ្ដោតទៅលើកត្តាទាំង4ហ្នឹងសំខាន់សំខាន់ហើយយើងជ្រើសរើសតើតើទីផ្សាររបស់យើងជាអ្វីជា segment មួយណាអូខេយើងក៏ត្រូវដឹងអំពី product positioning ដែរ product positioning គឺentail a developing schematic representations that reflect how your product or services compare to competitor on dimension most important to success in the industry ឬក៏ perceptual mapping ថា product positioning នេះយើងអាចជជែកគ្នាបានហើយនៅសល់ម៉ោងខ្លះ product positioning stage អូខេចង់ឲ្យអ្នកទាំងអស់គ្នាមើលកន្លែងនេះតែម្ដងទៅនេះគឺជាហែនទីហែនទីនៅក្នុងការធ្វើ position របស់ product នីមួយនីមួយតែការធ្វើ position product នីមួយនីមួយនេះគឺផ្នែកទៅលើ market segment market segment ធ្វើការវិភាគជាមួយនឹង market segment ដែលជាអធិជា variable អញ្ចឹងយើងជ្រើសរើស market segment variable 2ក្នុងនេះឧទាហរណ៍ហើយយើងមាន classy distinctive ហើយនឹង sporty អញ្ចឹងថាតើផលិតផលយើងនេះជា classy distinctive ឬក៏ practical affordable ជា sporty ជាលក្ខណៈទំនើបទាន់សម័យឬក៏ conservative លក្ខណៈបុរាណនិយមអញ្ចឹងគេធ្វើposition mapping លើ product អញ្ចឹងនេះគឺជាក្រុមហ៊ុនលក់ឡានអញ្ចឹងគាត់ធ្វើ product position ឡានឧទាហរណ៍ថា BMW Porsche Pontiac Chevy Nissan Toyota Ford ណាឡានដែលយើង Lincoln Mercedes អញ្ចឹងយើងធ្វើ mapping position គឺធ្វើការប្រៀបធៀបជាមួយនឹង segmentation ហើយកន្លែងនេះយើងអាចដូរបានឧទាហរណ៍ថាយើងប្រៀបធៀប product ហ្នឹងយើង position product អាចទៅលើ geography ប្រែទៅលើភូមិសាស្ត្រហ្នឹងភូមិសាស្ត្រជាមួយនឹងអីគេភូមិសាស្ត្រជាមួយនឹងប្រភេទអតិថិជនភូមិសាស្ត្រជាមួយនឹងប្រភេទអតិថិជនឬក៏យើងអាចជ្រើសរើសmarket segment ផ្សេងផ្សេងទៀតដូចតែយើងបានបង្ហាញជូនបងមិនអញ្ចឹងគឺយើងអាច demographic psychographic ឬក៏ behavioral ដើម្បីធ្វើការប្រៀបធៀប product ទាំងហ្នឹងអញ្ចឹង product Hello លំបាកក្នុងការស្ដាប់មកលោកគ្រូអើយលើកដាច់ខ្ញុំគិតថាដោយសារបញ្ហាបច្ចេកទេសយើងសម្រាប់ត្រឹមនឹងបានហើយឥឡូវយើងយកពេលសំហៅវត្តមាន
សម្រាប់ថ្ងៃសៅរ៍ចុងក្រោយព្រោះកន្លែងខ្ញុំនេះដាច់ខ្សែតែខ្សែ Wi-Fi ហើយអញ្ចឹងទៅហើយជាងមកធ្វើតាំងពីព្រលឹមប៉ុន្តែគាត់សន្យាថានៅកំពុងតខ្សែព្រោះខ្ញុំប្រើ OpenNet ដែរអញ្ចឹងគាត់កំពុងតខ្សែហើយឥឡូវខ្ញុំប្រើទូរស័ព្ទអញ្ចឹងវារៀងពិបាកសេវាបន្តិចអូខេសេចក្ដីថានិយាយគូសុំសុំបន្តិចពាក់ព័ន្ធជាមួយ OpenNet ដល់ថ្ងៃនោះខាងក្រុមហ៊ុនដូចនេះគាត់មិនដាច់ហើយគាត់នៅគូតាមដំណឹងចុងក្រោយដែលខ្ញុំទទួលបានដូចជាអត់តន់ទេកំពុងចរចាគ្នាដល់ហើយជាមួយនឹងក្រុមហ៊ុនអត់តន់ផ្ដាច់ទេពីព្រោះទំហំប៉ះពាល់វាធំពេកអញ្ចឹងណាសាអតិជនភិកច្រើនគាត់ប្រើ OpenNet អញ្ចឹងបើសិនជាយើងដោះស្រាយអត់បានល្អវាប៉ះពាល់ទៅដល់អតិជនអញ្ចឹងឥឡូវកំពុងចរចាទេអរគុណអរគុណ អូខេ អរគុណច្រើន ហើយយើងស្រង់នៅវត្តមានថ្ងៃសៅរ៍ចុងក្រោយគេថ្ងៃសៅរ៍ចុងក្រោយមិនឲ្យតែស្អែកអត់ស្រងទេលោកគ្រូស្អែកថ្ងៃអាទិត្យចុងក្រោយលោកគ្រូអត់មានទុកពេលឲ្យអានមេរៀនត្រៀមប្រឡងទេលោកយើងមានពេលមួយអាទិត្យណោះយើងចាប់ពីថ្ងៃច័ន្ទទៅរហូតដល់ថ្ងៃសុក្រសប្តាហ៍ក្រោយយើងមានពេលមួយអាទិត្យដែរអត់ទេយើងអានណាប៉ុន្តែស្អែកគឺខ្ញុំនឹងប្រាប់ពីកលឹះដែលត្រូវអានអត់ចាំបាច់អានទាំងអស់ទេអានតែដូចតែសំខាន់ទៅបានហើយបាទអានកន្លែងចឹងបានហើយបងបាទអូខេតានិយាយលេងទេអានពីក្រុមស្រង់ពីក្រុមឡើងលើតាចាននេះបាទជំរាបសួរលោកគ្រូខ្ញុំចាននេះបាទចាន់សមៀនបាទជំរាបសួរលោកគ្រូខ្ញុំសមៀនបងព្រះអង្គសុខដូចជាអូអូខេព្រះអង្គសូមគុណវត្តមានតាម session ទេ session នេះគឺមកវិញ right ទី1TV អបសងហើយយ៉ាងគូវណ្ណៈអមវណ្ណៈលោកគូវណ្ណៈអើយអានេះយើងមានឃើញគាត់ទេឃើញរូបឃើញគាត់នៅក្នុងហ្នឹងអូខេថាគាត់ចូលបន្ទប់ទឹកអង្គសោភ័ណ្ឌបាទលោកគ្រូជំរាបសួរខ្ញុំអង្គសោភ័ណ្ឌបាទរតនាអែមរតនារតនាឃើញ iPhone ទេiPhone ហ្នឹងជុនចាន់នីជុនចាន់នីហ៎បាទអូខេអញ្ចឹងអែមរតនាមកតា session ទី1ទេអញ្ចឹងឥឡូវហ្នឹងអត់ឃើញ account គាត់ផងទៅឈ្មោះអូខេពេលងាយអញ្ចឹង internet វាយ៉ាងដាក់ adopt ច្រើនគ្រូទៅអញ្ចឹងវាពិបាកសម្បីតែប្រព័ន្ធ012ឯ smart ហ្នឹងក៏បាក់វេទនាដែរនៅ internet ដល់ក៏បាទដល់នៅខ្សែរបស់យើងរៀងពិបាកដែរមើលអ្នកនៅខេត្តទៅយ៉ាប់ទៀតតំបន់ដែលខ្ញុំនៅនេះគេហៅតំបន់បញ្ចកោណគឺអត់មានសេវាទេបើសិនខ្ញុំចូលដល់ផ្ទះអីទេតាមទូរស័ព្ទអត់ចូលទេមានតែតាម Telegram ឬក៏ Facebook ដូចតាមមាន Wi-Fi ទេបាទបើមាន Wi-Fi បានតាក់ទងគ្នាបានអូខេសាលីដេតសាយសាលីដេតសាលីដេតសាលីដេតមកតា session មុន session មុនឃើញហ្នឹង session នេះអត់ឃើញអត់ឃើញមានន័យថាអាប់សងណា
ើញគាត់សុំច្បាប់អីដែរបាទអឺសុភិរិនសុភិរិនដូចជាសុំគាត់សុំច្បាប់បាទសុំច័ន្ទវាសនាបាទលោកគ្រូបាទលោកគ្រូទទួលបានលោកគ្រូបាទដាវិនសោដាវិនដាវិនអូខេដាវិនកុំភ្លេចស្អែកប្រឡងមើលមេរៀនទៅហើយបាទគ្រូសគីងបាទអរគ្រូសុកដាបាទលោកគ្រូបាទអឺម៉ែមសក្តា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 ក៏អត់មកនេះដែរបាទឃើញបាទមេងរទ្ធីគ្រូមេងរទ្ធីខ្ញុំមេងរទ្ធីលោកគ្រូបាទបាទមើលច័ន្ទធីរាបាទលោកគ្រូខ្ញុំធីរាលោកគ្រូព្រះអង្គអឺផងឆេងបាទអរលោកគ្រូចាំតសវណ្ណិតបាទគ្រូបាទលោកគ្រូមេងសវណ្ណិតពុកសុភ័ក្របាទលោកគ្រូខ្ញុំពុកសុភ័ក្រលោកគ្រូបាទអឺបច្ចរដ្ឋាបាទលោកគ្រូខ្ញុំរដ្ឋាត្រូវបានកញ្ញាធំភិរាគ្រូភិរាបាទលោកគ្រូមានសួរនាកវិបលបាទលោកគ្រូខ្ញុំអ្នកវិបលលោកគ្រូខ្ញុំសុភ័ក្រខ្ញុំបាទមានសួរខ្ញុំសុភ័ក្រលោកគ្រូបាទមានសួរលោកគ្រូកំសានបាទមានសួរខ្ញុំកំសានលោកគ្រូគ្រូសៀកលេងអឺគាត់មិនឆានមកមិនអ៊ីនធឺណិតក៏ខ្សោយលោកគ្រូអូខេអឺផ្ទះលោកគ្រូសុកណាដូចជាជាប់នឹងផ្ទះគេប្រឡង The Voice Cambodia អឺគេកត់ជួលលោកគ្រូទៅពេលគេជាងក្រៅគេក្បែរនឹងនៅវិញលើស្មាគេប្រឡងប្រឡងចម្រៀងផ្ទះខ្ញុំនេះមានជាប់ជាមួយនឹង concert ដែរលោករបងពេលខ្ញុំជាប់ក្រៅគេដល់ហ្នឹងគូចោះតែរបងដល់ហើយបោះរបងបានអេអសវណ្ណរាសវណ្ណរាបាទខ្ញុំសួរលោកគ្រូខ្ញុំសវណ្ណរាលោកគ្រូអូខេជិនរតនាបាទលោកគ្រូខ្ញុំជិនរតនាគ្រូសុកចិនដាបាទលោកគ្រូខ្ញុំចិនដាសុខានីចាលោកគ្រូខ្ញុំសុខានីសុខានីដែលពុកជិះឡានពុកជិះឡានសំដាវ៉ុនដាវ៉ុនចាជម្រាបសួរលោកគ្រូខ្ញុំសិនសំដាវ៉ុនអូខេអ្នកគ្រូតិដាចាលោកគ្រូជម្រាបសួរខ្ញុំតិដាលោកគ្រូបាទអាវិស្នាអត់ទេលោកគ្រូ